អត់តែឆោចឲ្យ power bank ចូលអានេះខូចដែរមិញខ្ញុំណាច់ឆោចតាំងពីព្រលឹមមកបើទៅអត់ចូលតែបន្តិចណាស់ដល់ power bank ពេញ plan ជាងកាអោអានេះខ្លាំងតើឆោចបាន4 iPad 4ដងនេះអត់បានមើលផងប៉ិនឆោចបាន4ដងណាណែម្ដងពេញម្ដងពេញខោដល់សចេះនេះមកមកមកជ្រុំបានផ្លែចឹងណាអីស្រួលមួយយ៉ាងដែរវិញទីតម្លៃប្រហែលដែរណាណាអនឡាញតាមម៉ានទៀតហ្នឹងភ័យរៀលជាងបែបសบายចឹងហើយមានប្រហោងតាមអីដល់ប្រហោងឆាយ4ណាណាប្រហោងឆាយ3អូនេះតែ1 25រៀលចេញជាងជាន់1 4 iPad 4ទូរស័ព្ទ4ដងឆាយឆ្លាច់4ដងឆ្លាច់វាពេញទៅឆ្លាច់ប្រើបាន4ដងណាអស់ម្ដងហើយឆ្លាច់ដងទៀតអស់ដងឆ្លាច់ណាស់ទៀតតារីករាយណមាសកាថ្វាយបង្គំនៃខ្ញុំព្រះករុណាចូលមានដល់ព្រះដ៏មានអង្គនោមព្រះអង្គជាព្រះអរហន្តដ៏ប្រសើរទ្រង់ត្រាស់ដឹងនៅញាយធម៌ទាំងពួងដោយប្របីចំពោះមានគ្រូអាចារ្យណាប្រដៅព្រះអង្គឡើយណែនខ្ញុំព្រះអង្គសូមដឹកកំបងអាចារ្យនមស្ការទៅដែរចំពោះព្រះត្រៃរតដែលជារតនៈដ៏ដងឧត្តមប្រសើរពងពស់លើលោកដែលសក្តីគ្រប់ជ្រះថ្លាដល់ក្រៃលែងសូមនមស្ការថ្វាយគុំចំពោះគណៈកញ្ចាស់អង្គគ្រូទាំង3ព្រះអង្គទាំងដែលសក្តីគ្រប់កើតក្រៃនិងដែលសក្តីជ្រះថ្លាមានគណៈកញ្ចាស់អង្គគ្រូចាតិកាវត្តសំកុសលជាដើមថ្វាយគុំគណៈគុណចាស់គ្រប់ព្រះអង្គទាំងបានស្ដាប់ឮតាមរយៈរលកាសជាពិសេសក្នុងបណ្ដាញប៉ុន Facebook និងគណៈគុណចាស់អង្គគ្រូគណនយុវជមត្រីខេត្តពងធំវិជុខេត្តកពតនិងវិជុខេត្តបាត់ដំបងទាំងដែលស្ដីគ្រប់កាត់ក្រែងនិងជ្រះថ្លាសំការអនុញ្ញាតគណៈគុណចាស់ដើម្បីសិក្សាព្រះធម៌បន្តថ្ងៃនេះណែហើយសូមគោរពញាតិញោមពុទ្ធបរិស័ទស្រីប្រុសទាំងអស់ក្នុងឧបឋានសាលាវត្តសំកុសលនេះក្តីស្ដាប់ទូទៅទាំងតាមរយៈវិទ្យុទូរស័ព្ទតាមដែនប៉ុន Facebook ទាំងអស់គ្នាទាំងដែលស្ដីគោរពជ្រះថ្លាណែយើងស្ដាប់ប្រសូតមកក្នុងពុទ្ធវគ្គណែវិភាំងកសោតទី2នៅក្នុងព្រះធម៌កថាបន្តតាមចប់ទេតាក់ទងនឹងបដិច្ចសមុប្បាទព្រះនមិភិបអង្គត្រាស់សម្ដែងណាបដិច្ចសមុប្បាទក្នុងសរថបកាសន័យថាកថាសង្យុត្តនិកាយនិទានវគ្គណាប្រសូតទី2នឹងបន្តសេចក្តីទៅនៅត្រង់ណាយើងស្ដាប់មកត្រង់ជាតិណាជាតិជាតិតនិទេសមានវិនិច្ឆ័យដូចតទៅនេះដែលឈ្មោះថាជាតិក្នុងពាក្យជាដើមថាជាតិតេសញ្ជាតិណាវាយើងចូលសញ្ជាតិហ្នឹងជនជាតិជាតិអាមេរិកកាំងជនជាតិខ្មែរសញ្ជាតិអាមេរិកកាំងអញ្ចឹងទៅណាញាតិញោមចូលអស់គ្នាអត់មានញាតិញោមណាអត់តាន់ចូលទេនេះគេម្រងដកចេញវិញហ្នឹងអត់ចប់ទេអឺបាទបងអត់ចប់ទេគាត់ចាំសម្បូរដែរគេអត់មានតែគាត់អត់ជួយអត់មានទេអឺ
ដឹងគេសួរថាម៉េចចាំមែនតែសួរតែថ្ងៃសំណួរគាត់អត់ចេះទាំងអស់ជាងកាគេសួរឡងចោះឡងឡើងនឹងយើងរៀនតែចាំណែតោះយើងសុំគេប្រែភាសាខ្មែរហ្នឹងហើយងាយដែរណាតោះយើងចេះតិចតួចអីចឹងទៅស្ដាប់គេបានខ្លះនឹងងាយអីកាលខ្ញុំចូលក៏អត់សូវចេះអង់គ្លេសអីដែរផ្លាក់ប្លុងប៉ិនបានថៃជួយអ្នកសំភារហ្នឹងនាងថៃហើយនិយាយចោះនិយាយឡើងគូសខុសទាំង10សនួរដល់សួររឿងថាម៉េចបានដល់គាត់មិនគាត់នឹកឃើញមិនគាត់សួរក្មេងថាម៉េចបានអ្នកឯងសឹកប្រាប់ថាជាកាពះហើយសួរចាំឡើងចាំឡើងខ្ញុំសួរថាមកវិថៃទៅលេងដូចថៃខ្ញុំសួរថាខ្មែរថាម៉េចបានដឹងទៅលេងស្រៀងថៃអញ្ចឹងទៅក៏និយាយថៃដាក់គ្នាបន្តិចទៅនឹងហើយគាត់ដូចភ្លេចសួររឿងសំភារអីខ្លះទៅហើយនិយាយរឿងផ្សេងហើយដល់នេះទៅគាត់ឲ្យគូសាថ្មីទៅគាត់ឆោតអាក្ហមខោយើងគូអាគាត់ឆោតចេញគាត់ឲ្យក្រាស់ថ្មីមកគាត់ឆោតមកជួរហ្នឹង10សនួរហ្នឹងខុសទាំងអស់អញ្ចឹងយើងគូអាត្រូវទៅតែគាត់ថាចប់ទៅ Congratulations សិនទៅតណាងល្អដែរអី2 3ដងដែរហ្នឹងហ្នឹងអត់តន់ចេះផ្លាំផ្លុងអង់គ្លេសនឹងបានភាសាថៃជួយភាសាថៃហ្នឹងក៏មិនច្បាស់ដែរផ្លាំផ្លុងតបាក់ចុះតបាក់ឡើងហ្នឹងថាធ្វើម៉េចបានចេះថៃតាមមកពីរៀនធររៀនការនៅលោកអញ្ចឹងទៅដូចធ្វើឲ្យគេពេញចិត្តដែរហ្នឹងតែយើងរៀនភាសាគេតែអ្នកឯងមានសភើទាំងអស់ខ្ញុំអត់មានសភើទៅរៀនភាសាចន្លងអញ្ចឹងទៅក៏មើលទៅដូចស្ដាប់យល់ណាអញ្ចឹងទៅដូចចិត្តតន់មកឲ្យគូសាថ្មីគឺទៅចប់ទៅអីអាសនុដែលត្រូវសួរអីប្រទេសអាមេរិកនឹងមានរដ្ឋប្រមាណ President ទីម៉ាន2ម៉ាន20អីអត់មានសួរទេមកសួរឯងបួសឯណាអូហើយមកអានសាក់សាក់ឲ្យធ្វើការអីអីចឹងទៅអញ្ចឹងទៅរួចខ្លួនតែជាប់ទៅណាតែឡើងតឹងតឹងមែនតើណាណាអញ្ចឹងនៅក្នុងជាតនិទេសសញ្ជាតិហ្នឹងគឺចូលក្នុងទីនេះមិនមែនចូលសញ្ជាតិអីទេនេះជាតិព្រះតកើតសញ្ជាតិនឹងកើតនឹងឯងជាតិនោះប្រកបដោយអាយតនៈដែលមិនបរិបូរដែលឈ្មោះថាសញ្ជាតិព្រោះអត្ថកើតព្រមហៅថាសញ្ជាតិណាជាតិកើតសញ្ជាតិកើតព្រមសញ្ជាតិនោះប្រកបដោយអាយតនៈដែលបរិបូរដែលឈ្មោះថាអោកន្តេប្រអត្ថាកាន់កាន់ក្នុងទីនេះគឺបដិសន្ធិចាប់កំណើតបដិសន្ធិនោះប្រកបដោយអន្តជាកំណើតណែនិងជាលាបុជាកំណើតអន្តជាកំណើតកំណើតអីកើតពីសុទ្ធណែជាលាបុជាកំណើតកើតពីអីណែជាលាពុជាយើជាលាពុជាកំណើតទាំងពីរនេះឈានចុះកាន់សម្បកពងនិងស្បូនណាជាលាពុជាកាន់ឈានចុះរមែងបដិសន្ធិដូចជាចូលទៅខាងក្នុងដែលឈ្មោះថាអភិនបតតែព្រោះអត្ថាកើតប្រកាសអភិនិបតតិនោះរមែងប្រកបដោយសង្សេតិជៈសង្សេតិជៈបានញើណែជាលាបុជៈណែក្នុងគោណែ
ណាជលាពុជៈហើយនឹងអន្តជៈអន្តជៈហ្នឹងកំណើត2ដងកើតជាពងហើយបានញោះចេញពីសុទ្ធនឹងចេញមកដងទៀតហើយដល់ជលាពុជៈដែលសន្ធិក្នុងគោស្បូនហើយដល់សង្ខេតជៈបានពីញើសកំណើតហើយនឹងឧបបាទិកៈឧបបាទិកៈបានដូចកំណើតទេវតាណែកើតភ្លាមកំណើតនរកប្រេតមនុស្សមានខ្លះដូចជាបដាចារាធិរីដាចារាធិរីកើតដែរណាមែនដាចាណែចេញចាចេញចាហ្នឹងចេញចាណែនឹងឧបបត្តិឧបបាតិកកំណើតហើយដោយព្រះបរមពុទ្ធសាសន៍បទុំណែដើម7ចេញចាណែទាំងណែព្រះបរមពុទ្ធសាសន៍បទុំបងប្អូន500អ្នកប្រវិជ័យពុទ្ធនោះនឹងកើតពីញើញើទាំងពីរនោះកើតប្រកបណែតែម្ដងនេះជាវោហាទេសនាមុនឥឡូវនេះជាបរមត្តទេសនាពិតហើយកាលពោលដោយបរមត្តខណ្ឌប៉ុណ្ណោះប្រកបសត្វមិនប្រកបទេនឹងដែលថាកើតនឹងដោយទេសនាវោហាទៅសត្វកើតកំណើត4ហ្នឹងចាំហើយមានកំណើត4គឺអន្តិជាកំណើតជលាពុជាកំណើតសង្សេតិជាកំណើតនិងឧបបាទិកកំណើតហើយជលាពុជាហ្នឹងគឺកើតពីទឹកណែជលាទឹកនេះសង្សេតិជាញើសហើយដោយបរមត្តគឺខណ្ឌហ្នឹងឯងណែបណ្ដាបទទាំងនោះក៏បីជ្រាបសត្វសັບថាខណ្ឌធានហ្នឹងបានដល់ខណ្ឌ1ក្នុងអេណាអេវោអេកោអេកោកាអេវោការភពអេកវោការភពអញ្ចឹងសេខហើយអេកវោការភពហ្នឹងហៅខណ្ឌ1ខណ្ឌ4ចតុវោការភពណែហើយខណ្ឌ5បានបញ្ចវោការភពចឹងខាងលើសេខហើយឯកវោការភពណាត់កមួយបាត់ថាចតុវោណាចតុភាវោប្រែថាការកើតក្នុងបាត់ថាអាយតនៈណាំងនេះក៏បីជ្រាបការរួមរួមដោយអាយតនៈដែលកើតក្នុងភពនោះនោះបាត់ថាបដិលាភោបានដល់ការប្រកាសដោយសន្តតិនោះឯងពេលណាអាយតនៈដែលកំពុងប្រកាសទាំងនោះឯងដែលឈ្មោះថាបានចំពោះហើយដោយបទថាអាយ៉ាងវជតៈភិកវេជាតៈនេះលោកធ្វើការពោលដដែលទៀតណាដល់ជាតិដែលត្រង់សម្ដែងដោយបញ្ញត្តិនិងដោយបរមត្តនោះឯងក្នុងភវនិទេសមានវិនិច្ឆ័យដូចតទៅនេះបទកាមភវោបានដល់កម្មភពនិងឧបបត្តិភពនៃកាមភវោភពមាន2ហ្នឹងគឺកម្មភពនិងឧបបត្តិភពក្នុងភពទាំង2នោះឈ្មោះថាកម្មភពបានដល់កម្មដែលឲ្យកើតក្នុងកាមភពនោះឯងណាកាមភពគឺកុសលកុសលកម្មហ្នឹងពិតណាស់កម្មនោះព្រោះជាហេតុនៃឧបត្តិភពណែឧបត្តិភពហ្នឹងគឺបដិសន្ធិវិញ្ញាណហើយនឹងប្រវត្តិវិញ្ញាណលោកទៅហៅថាភពដោយបញ្ញត្តិថាជាតួផល
ដូចពាក្យជាដើមថាសុខោពុទ្ធានឹងឧបាទោទុក្ខោបាបសោជយោការកើតឡើងនៃប្រពុតជាហេតុនាំមកនៅសេចក្តីសុខការសន្សំបាបជាហេតុនាំមកនៅទុក្ខដែលឈ្មោះថាឧបតតិភពបានដល់ខណ្ឌ5ដែលមានចិត្តគ្រប់គ្រងព្រោះកើតដោយកម្មនោះពិតហើយកម្មនោះលោកហៅថាភពព្រោះកើតខណ្ឌ5នោះសំបីក្នុងទីទាំងពួងពលសំដៅយកកម្មភពនិងឧបបត្តិភពដូច្នេះនិងទាំងពីរនេះលោកពលថាកម្មភពក្នុងទីនេះក្នុងរូបភពនិងអរូបភពក៏នៃនេះឯងនឹងនិយាយពិភពណាព្រោះចប់ពិភពទៅស្អីទៀតក្នុងឧបាទានអីទេណាមានវិនិច្ឆ័យដូចតទៅនេះរាប់ទៅលើវិញជាតិណែចាញ់ពីជាតិទៅលើជាតិនឹងស្អីមុនដំបូងជារាមរណៈមានអីជាហេតុមានជាតិជាតិមានអីជាហេតុមានភពមកយ៉ាងហ្នឹងហើយបានភពមានអីជាហេតុឧបាទានហ្នឹងណែមានវិនិច្ឆ័យដូចតទៅនេះព្រោះថាកាមឧបាទានឧបាទាន4មិនអញ្ចឹងកាមឧបាទានអីទៀតទិដ្ឋឧបាទានអីទៀតសីលពតឧបាទាននិងអត្តវតឧបាទានបាទាន4កាមឧបាទានក្នុងភេទពាក្យថាកាមឧបាទានណងជាដើមព្រោះជាហេតុប្រកាន់ក្នុងវត្ថុកាមឬខ្លួនឯងប្រកាន់ក្នុងវត្ថុកាមនោះកាមនោះផងជាឧបាទានផងដូច្នេះទើបឈ្មោះថាកាមឧបាទានការប្រកាន់មមឧបាទានហ្នឹងលោកហៅថាឧបាទានពិតណាស់ឧបស័ព្ទក្នុងពាក្យថាឧបាទានហ្នឹងនេះមានអត្ថមមដូចក្នុងឧបាយាសៈស័ព្ទនិងឧបកថាស័ព្ទជាដើមពាក្យថាកាមឧបាទាននេះជាឈ្មោះរបស់តម្រេកដែលប្រព្រឹត្តទៅក្នុងកាមគុណ5កាមគុណ5អីខ្លះណាបងបារាកាមគុណ5អត់ចេះទៅដឹងអីកាមគុណ5បងតុងរូបហីរូបសំឡេងលានរោផោតពៈដែលជាទីត្រេកអរជាទីពេញចិត្តជាអារម្មណ៍នាំឲ្យកើតតម្រេកនឹងហៅថាកាមគុណណានឹងហៅវត្ថុកាមណាហើយដល់កិលេសកាមបានដល់អីរាគៈទោសៈមោហៈណានឹងហៅកិលេសកាមហើយដល់វត្ថុកាមរូបសំឡេងក្លិនរោផោតពៈនឹងឯងហើយកាមគុណ5ណាសត្វលោកនឹងប្រព្រឹត្តទៅក្នុងកាមគុណ5ហ្នឹងគឺវត្ថុ5ហ្នឹងដែលជាទីត្រេកអរជាទីពេញចិត្តអញ្ចឹងទៅស្វែងរកកាមគុណហ្នឹងឯងក្នុងទីនេះមានសេចក្តីសង្ខេបត្រឹមតែប៉ុណ្ណេះតែការពោលដោយពុស្ដាឧបាទាននេះក៏បីជ្រាបតាមន័យដែលពោលហៅថាក្នុងឧបាទាន2យ៉ាងនោះកាមឧបាទានដូចជាម្ដេចណាដូចម្ដេចគឺសេចក្តីពេញចិត្តណាសេចក្តីដោយអំណាចនៃសេចក្តីប្រាថ្នាក្នុងកាមទាំងឡាយនោះឯងហ្នឹងកាមពីរយ៉ាងណាកាមសេចក្តីពេញចិត្តក្នុងអំណាចនៃសេចក្តីប្រាថ្នាក្នុងកាមទាំងនោះឯងហើយម្យ៉ាងទៀតទិដ្ឋនោះផងនឹងចប់ពីកាមមុខបាទានឯណាចឹងកាមមានពីមានប្រមាណយ៉ាងកាមមាន2យ៉ាងគឺវត្ថុកាមនិងកិលេសកាមតាមពិតតាមមើលញាតិញោមនឹងស្ដាប់ធម៌មិនចេះរាប់កសែតមិនអស់ទេគួរតែចេះពាក្យអញ្ចឹងចឹងណ៎មែន
ម្នាក់ម្នាក់ស្ដាប់ធំនឹងប្រហែល10កសែតទេណាប់ចុះស្ដាប់ឡើងមកសួរត្រង់កាមគុណ5នឹងថាស្អីណានឹងមិនយើងរៀនទៅអាចជួយណាជួយឲ្យមានស្មារតីអាស្រ័យការស្ដាប់នឹងឯងជាឧបការៈមិនស្ដាប់ទៅឥតប្រយោជន៍ទេបានការស្ដាប់នឹងផងជំនួយពីការរៀននឹងផងដល់សាកសួរទៅរំលឹកធ្វើឲ្យមានស្មារតីចាប់ផ្លឹកត្រង់ថាឧទាហរណ៍ដូចពាក្យកាមគុណនេះអញ្ចឹងយើងមិនមិនចេះទេបើគាត់ថាធ្លាប់ឮដែរតែអត់តាន់មានស្មារតីយកចិត្តទុកដាក់ចងចាំអីទេដល់តែបានស្ដាប់ម្ដងទៀតធ្វើឲ្យមានស្មារតីអ្វីបើតែចាំមិនបានយូរក៏ពិតមែនប៉ុន្តែវារឹតតែមានកម្លាំងជាងមុនមុនទៅទៀតអាស្រ័យការស្ដាប់ច្រើនសិបកសែតនឹងមកជាឧបការៈមែនការស្ដាប់សិបកសែតនឹងអត់មានប្រយោជន៍អីទេគឺមានសារៈណាស់មិនចាំក៏អត់ចុះប៉ុន្តែការស្ដាប់នឹងឯងជាឧបការៈច្រើនណាស់ណាកុំនឹកគិតខ្ញុំពោលពាក្យហ្នឹងទៅថាអូដូចអញ្ចឹងអត់ប្រយោជន៍ទេស្ដាប់កន្លងមកហើយមែនទេមានប្រយោជន៍ណាស់មានសារៈណាស់មួយគឺបានឧបការៈ2បនក្នុងការស្ដាប់នឹងរាប់មិនអស់អញ្ចឹងណា3ជាឧបនិស្ស័យធ្វើឲ្យដល់នៅទីបំផុតនៃទុកក្នុងជាតិណាមួយអាស្រ័យឧបការៈនៃការស្ដាប់នឹងឯងណាធំណាធ្វើឲ្យតែយើងមើលយើងមករៀនហើយស្ដាប់សួរទៅអត់ចេះហើយបញ្ជាក់ថាអូធ្លាប់ស្ដាប់រាប់សពកសែតហើយមិនក៏មិនចេះតែមែនទេណាគឺមានឧបការៈណាស់គ្រាន់តែអាកន្លែងដែលយើងត្រូវយកចិត្តទុកដាក់ត្រង់ឧទាហរណ៍ដូចថាកាមគុណ5អីហ្នឹងវាអត់បានយកចិត្តទុកដាក់ចងចាំដល់ថ្ងៃហ្នឹងពេលហ្នឹងគណៈហ្នឹងឃើញឲ្យមកលឺទៅចាំបណ្ដោយឥឡូវសួរម្ដងទៀតមកឆ្លើយត្រូវមែនណាស្អីកាមគុណ5មកមរ៉ាខុសមួយហើយរូបផនតពែនឹងយ៉ាងហើយក៏ឆ្លើយត្រូវបាន3ដែរណែនឹងចងចាំទុកឲ្យដឹងថានេះកាមគុណ5កាមមានប្រមាណមាន2ចំណាំតែគឺវត្ថុកាមនិងកិលេសកាមអញ្ចឹងតែណែហើយតទៅទៀតគឺយាពិតិដ្ឋនុផងណែទិដ្ឋបាទានណាជាឧបាទានផងដូច្នេះទៅឈ្មោះថាទិដ្ឋបាទានម្យ៉ាងទៀតឈ្មោះថាទិដ្ឋបាទានប្រុសប្រកាន់ដោយទិដ្ឋឬជាហេតុប្រកាន់ដោយទិដ្ឋពិតហើយឧត្តរទិដ្ឋរមែងប្រកាន់ណាហើយបរិមៈទិដ្ឋចេតសិកធោទាំងឡាយរមែងប្រកាន់ទិដ្ឋដោយឧត្តរទិដ្ឋនេះក្នុងឧត្តរនឹងតែឧត្តរអីឧត្តរហើយស្អីពរិមៈណាឧត្តរណាអនុត្តរអញ្ចឹងឧត្តរចុះពរិមៈខាងឧត្តរខ្ពស់បរមៈទៀតិដ្ឋិខ្ពស់ទិដ្ឋិទៀតអញ្ចឹងទៅណារមែងប្រកាន់ទិដ្ឋិដោយឧត្តរទិដ្ឋិនោះដោយដែលពោលថាអត្តាណានឹងលោកទៀងណាអត្តាខ្លួនឯលោកលោកដតីនិយាយថាភពដតីរឿងមែនតេនមានក្នុងលោកនឹងមានមែនទៀងអញ្ចឹងតែអត្តានឹងលោកនឹងទៀងពាក្យនេះបំណងពិតពាក្យដតីជាមោក្ខៈនេះថាការយល់ការពោលរបស់ខ្លួនហ្នឹងគឺពិតណាស់ណាពាក្យដតីអត់ដោយពាក្យរបស់ខ្លួនទេការយល់ឃើញរបស់ខ្លួនហ្នឹងបានពិតណាបទថាទិដ្ឋបាទាននេះជាឈ្មោះរបស់សីលបតុបាទានអត្តវាទុបាទាននិងទិដ្ឋិទាំងពួងដែលមានតោ
សេចក្តីសង្ខេបក្នុងប្រការនេះមានប៉ុណ្ណេះចំណែកសេចក្តីពុស្ដាទិដ្ឋបាទានក៏បីជ្រាបដោយន័យដែលពោលហើយក្នុងថាក្នុងបណ្ដាឧបាទានទាំងនោះទិដ្ឋបាទានដូចជាម្ដេចគឺណែទានដែលបុគ្គលឲ្យរមែងមិនមានផលដូច្នេះជាដើមណានឹងមិនជឿកម្មនិងផលរបស់កម្មឲ្យជាដើមនឹងតកតងនឹងទិដ្ឋៈនឹងឯងម្យ៉ាងទៀតដែលឈ្មោះថាសីលបត្តបាទានព្រោះប្រកាន់មមក្នុងសិលវត្តដោយទិដ្ឋៈនោះឬប្រកាន់ដោយទិដ្ឋៈនោះឯងសីលវត្តនោះផងជាឧបាទានផងព្រោះដូច្នោះទៅឈ្មោះថាសីលបត្តបាទានដែលឈ្មោះថាឧបាទានព្រោះប្រកាន់មមថាសេចក្តីបរិសុទ្ធរមែងមានដោយអាការៈយ៉ាងនេះមានសីសិលគោនិងវត្តគោជាដើមណាសិលគោមកយើងស៊ីស្មៅវត្តគោធ្វើម៉េចណាមែនទេអានឹងជឿអានេះនិយាយពីវត្តតែថាបរិសុទ្ធដូចគោណាស៊ីស្មៅឈួរតំពាអៀងអញ្ចឹងទៅណាណែមិនបរិភោគអាហារបរិភោគអីចឹងទៅណែវត្តគោវត្តឆ្កែដេកផេះអីចឹងទៅស៊ីលិតស៊ីតលាមកអីចឹងទៅណែនឹងគេថាបរិសុទ្ធណាសត្វគោអីហ្នឹងជាសត្វមានសិលបរិសុទ្ធហើយខ្លួនហ្នឹងក៏ប្រព្រឹត្តដូចគោប្រព្រឹត្តដូចសំណក់ឆ្កែចឹងដែរក្នុងប្រការនោះមានសេចក្តីសង្ខេបត្រឹមតែប៉ុណ្ណេះចំណែកសេចក្តីពុទ្ធដាសីលបត្តបាទាននោះក៏បីជ្រាបដោយន័យដែលពោលហើយថាក្នុងឧបាទានទាំងនោះសីលបត្តបាទានដូចជាម្ដេចគឺសិលបរិសុទ្ធដោយសិលរបស់សាមណេរនិងព្រាហ្មណ៍ខាងក្រៅពុទ្ធសាសនានេះណែឥឡូវនេះឈ្មោះថាវាទៈណែអតវាទុបាទានណាវាទៈព្រោះហេតុពោលរបស់ពួកជនឈ្មោះថាឧបាទានព្រោះជាហេតុប្រកាន់របស់ពួកជនណែសួរថាពោលឬប្រកាន់អ្វីឆ្លើយថាពោលឬប្រកាន់ខ្លួនណែការប្រកាន់មមវាទៈរបស់ខ្លួនឈ្មោះថាអតវាទុបាទៈអតវាទុបាទាននឹងមានវាទៈយ៉ាងម៉េចប្រកាន់តែអញ្ចឹងគឺថាប្រកាន់ទៅលោកទៀងធ្វើបន់បានបន់ទេអីចឹងទៅធ្វើបាបក៏អត់បាបដែរយល់អញ្ចឹងម្យ៉ាងទៀតត្រឹមតែវាទៈថាខ្លួនប៉ុណ្ណោះឈ្មោះថាអត្តវាទុបាទានដូចយើងអញ្ចឹងមានណាគ្រប់គ្នាខ្ញុំអញអញ្ចឹងដែរអត្តវាទុបាទាននេះជាឈ្មោះរបស់ទិដ្ឋៈមានវត្ថុ20ណែក្នុងប្រការនេះមានសេចក្តីសង្ខេបត្រឹមតែប៉ុណ្ណេះណែទិដ្ឋៈមានវត្ថុ20ហ្នឹងស្អីឆ្លាប់រៀនហើយសកាយទិដ្ឋៈ20ហ្នឹងប្រកាន់មិនអើផ្លេចបាត់កុំឲ្យតាន់ថាអញ្ចឹងប្រកាន់ស្អី5ស្អី4ស្អីអីអញ្ចឹងណាចេញមករូបជាខ្លួនអាហ្នឹងដឹងនិយាយថាម៉េចណាការឧបាទានខណ្ឌ5ហ្នឹងប្រកាន់ក្នុងរូបមានប្រមាណក្នុងរូបមាន4ក្នុងវេទនា4សញ្ញា4សង្ខារ4វិញ្ញាណ4 5ដង20រាប់អញ្ចឹងគេដឹងថាចាប៉ុន្តែក្នុង4ហ្នឹងស្អីទៀតអាហ្នឹងយើងអត់ដឹងក៏អត់អីដែរព្រោះគេដឹងថាយើងចេះហើយព្រោះអ្នករាប់លេខហ្នឹងអ្នកស្ដាប់ទៅងាយងើហ្មងមែនចឹងណែចាញ់មកគេដឹងអូចេះហើយខ្ញុំមិនអាចស្ដាប់ទេព្រោះខ្ញុំស្ដាប់ក៏ខ្ញុំចាំបានដែរអញ្ចឹងទៅយើងរួចខ្លួនមែនណាមិនទុំណាហើយបានគេឲ្យរាប់មកស្អីប្រកាន់រូប4ហ្នឹងស្អីខ្លះណែគេកាន់ក្នុងរូបរូបជាខ្លួនខ្លួនមានរូបរូបមានក្នុងខ្លួនខ្លួនមានក្នុងរូបហ្នឹងចេះហ្មងណែហើយបានបំបែកទៅប្រកាន់ក្នុងរូបនឹង4ហ្នឹងប្រមាណជារូបប្រមាណជានាមចែកទៀតទៅណែ
ជានាមប្រមាណរូបប្រមាណក្នុងឧបាទាន20ហ្នឹងក្នុងសកាយតថ20ហ្នឹងរូបប្រមាណនាមប្រមាណជារូបផងនាមផងមានប្រមាណនឹងចែករួចហើយក្នុងប្រការនេះមានសេចក្តីសង្ខេបត្រឹមតែប៉ុណ្ណេះចំណែកកាលពលដោយពុស្ដាអត្តវតុបាទាននេះក៏បីជ្រាបដោយន័យដែលពលហើយថាក្នុងឧបាទានទាំងនោះអត្តវតុបាទានដូចជាម្ដេចគឺបុត្រជនអ្នកមិនបានស្ដាប់ក្នុងព្រះសាសនានេះមិនបានឃើញប្រារិយទាំងឡាយកាលណាយើងអត់បានស្ដាប់ទេវាស្ថិតនៅក្នុងកណ្ដាប់ដៃនៃអត្តវតុបាទានហ្នឹងឯងចឹងបានយើងបានណែអបនិស័យខ្ពស់ណាណែចូលមកកាន់ព្រះសាសនាហើយបានស្ដាប់ព្រះធម៌មួយជាតិហ្នឹងពិតជាមានសំណាងហើយណែធ្វើត្បិតតែមិនតាន់អស់នៅកិលេសរាគៈទោសៈមោហៈនឹងក៏ដោយប៉ុន្តែយើងបានភ្ជាប់អបនិស័យនៅក្នុងអវាទនៃព្រះសាសនាពុទ្ធសាសនាព្រះដ៏មានវិភាករហន្តសម្មាសម្ពុទ្ធណាបានស្ាយនឹងខ្ពស់ក្រៃលែងណាស់ហើយបានបន្តពីឧបាទានទៅណាឧបាទាននឹងមានអីជាហេតុជាដែនកើតមានតណ្ហាអញ្ចឹងបានតណ្ហានិទេសបន្តទៀតទៅក្នុងតណ្ហានិទេសមានវិនិច្ឆ័យដូចតទៅនេះណាពាក្យថារូបតណ្ហាវតណ្ហាមាន6មិនចឹងណារូបតណ្ហាស្អីទៀតសត្វតតណ្ហាស្អីទៀតកន្ធតណ្ហារៈសតណ្ហាអីទៀតម៉ាផោតពៈតណ្ហាហើយនឹងធម្មតណ្ហាអានឹងតណ្ហារាប់6នៅតណ្ហា3កាមតណ្ហាភវៈតណ្ហាវិភវៈតណ្ហាហើយតណ្ហា108រាប់មិនដែរតប3ហ្នឹងតណ្ហា3ហ្នឹងគុណនឹងអីគុណនឹង6មិនហ្នឹង3គុណនឹង6ប្រមាណ18ខាងក្នុងហើយ18ខាងក្រៅ2ដងមិនចឹង18គុណនឹង2ទៅជាប្រមាណ36 3ដងទៅជាប្រមាណ108 3ដងនឹងស្អីតៃតៈអនាគតនឹងបច្ចុប្បន្នកាលទាំង3ហ្នឹងណែតណ្ហាហ្នឹងវាប្រត់ទៅក្នុងកាល3ហ្នឹងតៃតៈកាលតណ្ហាគិតថាម៉េចតៃតៈតណ្ហានឹងគិតស្ដាយឡៃទៅក្នុងអនាគតគិតនេះម៉េចសង្ឃឹមក្នុងបច្ចុប្បន្នត្រេកអរប្រកាន់ហួងហែងណែហើយនៅក្នុងបដិច្ចសមុប្បាទលោកក្របយកទៅ6ហ្នឹងរូបៈតណ្ហាហ្នឹងបន្តែតណ្ហានេះគឺ3ហ្នឹងកាមតណ្ហាភវៈតណ្ហានិងវិភវៈតណ្ហារាប់ពុះស្ដាទៅ108ហ្នឹងតែនៅក្នុងបដិច្ចសមុប្បាទក្នុងទីនេះលោកលើកយក6ហ្នឹងមកយើងរៀនតាមហ្នឹងទៅប៉ុន្តែយើងចេះណែឲ្យបានច្រើនទូលំទូលាយទៅពាក្យថារូបតណ្ហាលៈធោធម្មតណ្ហាឬធោតណ្ហានេះជាឈ្មោះនៃតណ្ហាដែលប្រព្រឹត្តទៅក្នុងជវនៈវិថីក្នុងចក្ខុទ្វារជាដើមដោយជាអារម្មណ៍ដូចជាបីដាដូចជាឈ្មោះចំណែកបីដាក្នុងប្រយោគជាដើមយ៉ាងនេះថាបទរបស់សិទ្ធិបទរបស់ព្រាមក៏ក្នុងទីនេះតណ្ហាដែលមានរូបជាអារម្មណ៍ឈ្មោះថារូបតណ្ហាព្រោះមានសេចក្តីចង់បានក្នុងរូបតណ្ហានោះពេញចិត្តក្នុងរូបប្រព្រឹត្តទៅដោយកាមរាគៈឈ្មោះថាកាមតណ្ហាណាដូចពេលដែលកាមតណ្ហានឹងកើតឡើងធ្វើឲ្យស្គាល់ថាជាកាមតណ្ហាក្នុងរូបនឹងពេលដែលវាកើតឡើងធ្វើឲ្យស្គាល់បាន
ហើយដឹងថាពេលនឹងជាកាមតណ្ហាដែរស្គាល់ទេណាឧទាហរណ៍យើងដើរទៅ shopping ទៅរើសមើលខោអាវណាអាមួយនេះស្អាតអាមួយនេះសមមួយនេះស្អាតមួយនេះសមមួយនេះស្អាតមួយនេះស្អាតជាងអាហ្នឹងស្អីកើតឡើងនឹងកាមតណ្ហាហ្នឹងហើយហើយកើតតាមណាតាមចក្ខុទ្វារប៉ុន្តែអាលោកដៃតប៉ានេះពណ៌ស្អាតប៉ុន្តែសាច់ដូចក្រៀតក្រៀតតែនេះសាច់ល្អជាងអាសាច់ល្អជាងហ្នឹងអានឹងស្អីណាអានឹងក៏កាមតណ្ហាដែរប៉ុន្តែកើតតាមទ្វារណាតាមទ្វារកាយមានអីជាអារម្មណ៍មានផោតពៈជាអារម្មណ៍ហើយនឹងផោតពៈតណ្ហាហើយអញ្ចឹងទៅហោដើរទៅហាងទឹកអប់ស្អីកើតណែគុណធៈតណ្ហាអញ្ចឹងធ្វើម៉េចកុំឲ្យតណ្ហានឹងកើតបានទេដែលទឹកអត់ឲ្យវាកើតម៉េចណែឥឡូវមិនទៅផ្សារទេស្លខ្លួនឯងស្លឲ្យភ្លក់ឲ្យឆ្ងាញ់អានឹងស្អីកើតអានឹងហើយរៈសតណ្ហាណែក៏ទួទានឆ្ងាញ់ហ្នឹងទៅមកចានមកយ៉ាងអែតហ្នឹងតណ្ហាប្រមាណផ្លូនក្រុមអត់ទេណែគឺរៈសតណ្ហាកើតឡើងបន្តធ្វើម៉េចកុំឲ្យវាកើតថាมันអាចធ្វើម៉េចបានទេអានេះតណ្ហាដែលអត់តន់បានលះដល់អរិយមគ្គណាមួយគឺត្រូវតែកើតឡើងបណ្ដាយើងសិក្សាអញ្ចឹងទៅបានដឹងថានឹងគឺតណ្ហាដែលព្រះរមៀវភាពព្រះអង្គត្រាស់ដឹងហើយប្រកាសសម្ដែងតណ្ហាហ្នឹងគឺមានពិតថាកាមតណ្ហាព្រឹតទៅតាមវាភ្នែកតិជាចមោះដានកាយណែដូចយើងអង្គុយអញ្ចឹងតិជាពេកជាពេកតណ្ហាកើតឡើងទេកើតឡើងយ៉ាងម៉េចណែនឹងប្រាថ្នាក្តៅតែអតិជាហ្នឹងវាជាទុក្ខសហកតកាយវិញ្ញាណជាទុក្ខវេទនាបាក់ត្រមហើយប៉ុន្តែមានតណ្ហាឬនឹកឃើញក្តៅឯណោះវាវិធនាផោតពៈដែលក្តៅអារម្មណ៍ដែលក្តៅឯណោះអានឹងហៅផោតពៈតណ្ហាដែរប៉ុន្តែវិធនាអារម្មណ៍ផ្សេងវាអត់ត្រេកអរនៅក្នុងអារម្មណ៍ដែលកំពុងប្រកបនឹងទេតែអារម្មណ៍ដែលកំពុងប្រកាសជាទុក្ខហ្នឹងវាជាអារម្មណ៍ជាបច្ច័យដែលធ្វើសំទោសដែលធ្វើឲ្យតណ្ហាហ្នឹងកើតឡើងពេញចិត្តប្រាថ្នាត្រូវការអញ្ចឹងមួយថ្ងៃ24ម៉ោងហ្នឹងតណ្ហាมันកើតមានទេមានពេលណាមានពេលដេកលក់ណែដេកលក់ក៏មានតណ្ហាយល់សពណែសពបានរើសខ្សែកងខ្សែថាអូយអលងភ្ញាក់ទាំងខ្លួនណែខ្សែកពេជ្រទៀតអូសប្បាយចិត្តណាណែហ្នឹងក៏តណ្ហាដែរដែលកំពុងដេកលក់ហ្នឹងក៏ជាវិញ្ញាវិធ័យណែកើតដែរក៏តណ្ហាដែរហ្នឹងនឹករឿងរឿងរ៉ាវដែលធ្លាប់មានកន្លងមករឿងម្សិលមិញរឿងអីដែររឿងជាទីពេញចិត្តណាណែនឹកទៅសប្បាយចិត្តនឹកទៅអអីចឹងទៅអនឹករឿងចង់ទៅណែសប្បាយស្អែកនឹងឧទាហរណ៍ចឹងមិនតាន់ទៅផងសប្បាយមុនបាត់ហើយឧទាហរណ៍អាហ្នឹងនឹករឿងណារឿងហ្នឹងហៅធម្មៈធម្មារម្មណ៍ហ្នឹងណាណែរឿងរាវហ្នឹងដែលកំពុងប្រកាសរឿងដែរដែលកន្លងទៅហើយរឿងដែរដែលមិនតាន់មានមកប៉ុន្តែរឿងហ្នឹងវាជាទីពេញចិត្តជាទីត្រេកអរដែលធ្វើឲ្យតណ្ហាហ្នឹងកើតឡើងពេញចិត្តទៅណែជឿគេបបួលណែទៅធ្វើអីដែលពិបាកណែឥឡូវគេបបួលឲ្យទៅភ្ជួរស្រែរែកដីទៀតណ
តើទេអានឹងរឿងសុបាយទេអត់ទេឥឡូវគេបបួលឲ្យទៅណាមើលផ្លែឈើផ្កាឈើអីហូសុបាយហ៎បបួលអញ្ចឹងមានអីមែនទេទៅសមុទ្រទៅអីអញ្ចឹងទៅទៅណាកន្លែងណាដែលសុបាយសុបាយហ្នឹងគឺរឿងទាំងអស់ហ្នឹងសុបាយហ្នឹងអារម្មណ៍ចិត្តទីពេញចិត្តហៅធម្មតណ្ហាណាយល់អីអញ្ចឹងណាហ្នឹងធម្មតណ្ហាហើយតទៅទៀតអានេះខ្ញុំយល់ហើយណាតណ្ហា3ហ្នឹងតណ្ហា8ណែហើយយេបិកាមតណ្ហាមិញហ្នឹងសេចក្តីពេញចិត្តប្រព្រឹត្តទៅយ៉ាងនេះថារូបទៀងស្ថិតទេប្រព្រឹត្តទៅចប់តជារិគៈដែលកើតរួមជាមួយទិដ្ឋិឈ្មោះថាពវៈតណ្ហានឹងកាមតណ្ហាវាពេញចិត្តក្នុងរូបប៉ុន្តែដល់វាចប់តេតិនទៅដោយការណែប្រកាន់ស្អិតចឹងទៅកែយល់ឃើញអានឹងជាប់ទៅដោយពវៈតណ្ហាណែពវៈតណ្ហានឹងដោយសាសតតិដ្ឋិណែដែលពេញចិត្តណែប្រព្រឹត្តទៅយ៉ាងនេះណែហើយដល់រូបដាច់សូន្យវិនាសលះបង់ទៅហើយរមែងមិនកើតទៀតឈ្មោះថាវិភវៈតណ្ហានឹងបានន័យថាសាសតតិដ្ឋិសាសតៈហ្នឹងអុឆេតសំទោសអុឆេតតិដ្ឋិអុឆេតតិដ្ឋិហ្នឹងគឺដាច់សូន្យសាសតៈតិដ្ឋិហ្នឹងគឺយល់ឃើញថាទៀងបន្តិចចប់តេតិនទៅជាមួយនឹងសេចក្តីពេញចិត្តត្រេកអររួមសេចក្តីថារូបតណ្ហាមាន3យ៉ាងដោយប្រការដូចនេះសំបីសត្វតណ្ហាណែអានឹងមកក្នុងរូបមាន3គឺកាមតណ្ហា1ពវៈតណ្ហា1វិពវៈតណ្ហា1ហើយដល់សំបីសត្វតណ្ហាជាដើមក៏ដូចរូបតណ្ហារួមសេចក្តីថាជាតណ្ហាវិបរិតបានន័យថាប្រព្រឹត្តទៅ18នេះរាប់មិនហ្នឹងដោយប្រការដូចនេះតណ្ហាវិបរិតទាំងនោះដែលប្រព្រឹត្តទៅក្នុងរូបខាងក្នុងណែជាដើម18ដែលប្រព្រឹត្តទៅក្នុងរូបខាងក្រៅ18រួមជា36ជាអតីត36ជាអនាគត36ជាបច្ចុប្បន្ន36រួមជាតណ្ហាវិបរិត108ដោយប្រកាសដូច្នេះអញ្ចឹងវាគេសួរតើតណ្ហា108យើងរាប់ឲ្យគេគ្រប់ហើយបានទាំងអស់គ្នាណាញាតិញោមនៅ Facebook អីណោះបាសិកាបុផាបាសិកាស្រីខ្មែរបាសិកាសានីខាងណែ Facebook ទាំងអស់គ្នាទាំងនឹងចាំណាមិនចាំសួរថែមហើយចាំថាតណ្ហា108ហ្នឹងខ្ញុំចេះហើយតែរឿងលះរឿងកាត់អីអាហ្នឹងកុំឲ្យតាន់អួតប្រាប់គេថាខ្ញុំកាត់ខ្លះហើយអត់ទេខ្ញុំលះខ្លះហើយអាហ្នឹងចេះថាទេណែអាខ្ញុំហ្នឹងគឺអត់ចេះទេអត់ចេះអត់ទៅល្អហើយរៀនទៀតទៅណែណែហើយ108ហ្នឹងយោតណ្ហា3ហ្នឹងកាមតណ្ហាពវៈតណ្ហាវិពវៈតណ្ហា3ហ្នឹងគុណនឹង6ខាងក្នុងនឹង6ខាងក្រៅ3 6ដងគឺ18ខាងក្នុង18ខាងក្រៅ18ណែហើយ18 2ដងវាទៅជា36ហើយ36ហ្នឹងគុណនឹងអតីត3អតីតអនាគតហើយនឹងបច្ចុប្បន្នកាល3ហ្នឹងអញ្ចឹងតន108ហ្នឹងណ៎អីទេមិនចេះក៏អត់អីដែរណ៎មិនចេះយើងជាយាមស្ដាប់ទៀតទៅណាហើយនៅក្នុងកសែតហ្នឹងមានណាខ្ញុំថាមិញប្រហែលដងហើយ
ណាគាត់ថាតណ្ហា108ហ្នឹងបានដង3ដងណាចឹងស្ដាប់ម្ដងទៀតទៅវាទៅជា6ដងចេះហ្មងទៅមែនទេបងទុំណាតណ្ហាវិបរិត18ដែលអាស្រ័យរូបប្រព្រឹត្តទៅខាងក្នុងជាដើមមានជាអត្តយនិថាព្រោះអាស្រ័យអយតនៈដែលប្រព្រឹត្តទៅខាងក្នុងតណ្ហាវិបរិត្តមានបានមានហើយឬថានឹងមានឬថាកំពុងមានមួយយ៉ាង6ជាតណ្ហាវិបរិត្ត18ណាដែលអាស្រ័យរូបប្រព្រឹត្តទៅខាងក្នុងក្នុងខាងក្រៅជាដើមថាព្រោះអាស្រ័យអយតនៈខាងក្រៅ6តណ្ហាវិបរិត្តបានមានហើយដោយអយតនៈខាងក្រៅនេះឬថានឹងមានឬថាកំពុងមានទៅរួមតណ្ហាទៅជាតណ្ហាវិបរិត្ត36ណែឬក្នុងរូបសំឡេងក្លិនរសផោតពៈធម្មារម្មណ៍ហ្នឹងណែវាមានមិនតណ្ហាទៅក្នុងរូបភពអរូបភពអីទេណាតណ្ហាទាំង3ហ្នឹងគឺកាមតណ្ហាពវៈតណ្ហានិងវិបវៈតណ្ហាហ្នឹងវាចាប់តកតិនទៅនឹងណែចាប់តកតិនទៅនឹងទិដ្ឋិសាសតៈទិដ្ឋិហើយនឹងអុឆេតទិដ្ឋិណែកណ្ដាលបើចាប់តកតិនទៅនឹងសាសតៈទិដ្ឋិថាខ្លួននឹងទៀងអានឹងពវៈតណ្ហាចាប់តកតងទៅនឹងខ្លួននឹងដាច់សូន្យណែនឹងអុឆេតទិដ្ឋិចាសអសក្តីពេញចិត្តទៅក្នុងរូបហ្នឹងក្នុងរូបមួយហ្នឹងវណ្ណរូបហ្នឹងខាងក្នុងហើយនឹងរូបខាងក្រៅណែក្នុងមួយហ្នឹងមានទិដ្ឋមានតណ្ហា3ក្នុងរូបមួយហ្នឹងសំឡេងមួយក្លិនមួយរសមួយផោតពៈមួយធម្មៈមួយហ្នឹងអញ្ចឹងយកអាយតនៈខាងក្រៅហ្នឹង6ទៅហើយយកអាយតនៈខាងក្នុង6ដោយតណ្ហាក្នុងភ្នែកក្នុងវិជ្ជាក្នុងច្មោះក្នុងដាតក្នុងកាយក្នុងចិត្តនឹងអាហ្នឹងក៏ភ្នែកមួយមាន3នឹងដែរណែក្នុងភ្នែក3ហ្នឹង3កំពុងមានកន្លងទៅហើយនឹងមានចាក់3ដងវាទៅជាប្រមាណ9នៅក្នុងភ្នែកមួយវាមានណែតណ្ហា3ដង9ក្នុងភ្នែកមួយ9ក្នុងរូបមួយ9ណែនឹងយើងរាប់រាយទៅណាចេះរាប់ចឹងទៅឲ្យឃើញថាជាតណ្ហាមែនណែមែនយើងគ្រាន់តែរាប់រាយទេប៉ុន្តែយើងអាចដឹងថាជីវិតដែលកំពុងប្រព្រឹត្តទៅហ្នឹងគឺតណ្ហាហ្នឹងហើយណែតិចណាស់ដែលតណ្ហាមិនកើតឡើងអញ្ចឹងបានយើងវោះវែងមើលដាក់តង់ស្យងវោះមើលតើកម្រិតនៃសេចក្តីខឹងក្រោតមួយថ្ងៃមានប៉ុន្មានដងនឹងមិនអោយអង្គុយវោះឡើយហ្នឹងណាសេចក្តីខឹងក្រោតមួម៉ៅក្នុងមួយថ្ងៃមានប៉ុន្មានដងបើអត់មានសោះទេអាហ្នឹងក្រាន់បាអត់មានសោះមីមានខាងនោះណែអញដូចថាអង្គុយដូចមួម៉ៅមួម៉ៅលេងទៅណែដឹងស្អីទេដូចមួម៉ៅធុញគ្រាន់តែគេធ្វើអីមិនសមចិត្តហ្នឹងក៏ធុញមិនត្រឹមតែធុញទេចេញពាក្យនិយាយអីយ៉ាងទៀតណែអាហ្នឹងយើងវាស់តង់ស្យងទៅអាដៃខឹងហ្នឹងមកពីអីមកពីតណ្ហាហ្នឹងណែបើមិនមានតណ្ហាទេអាសេចក្តីខឹងក្រោតហ្នឹងគឺអត់មានទេអញ្ចឹងធ្វើម៉េចឲ្យអស់ហ្នឹងមិនចេះសួរថាធ្វើម៉េចឲ្យអស់ហ្នឹងក្រាន់បើមិនថាអត់ចេះសួរទៀតអាហ្នឹងຕົកណែមិនធ្វើម៉េចឲ្យអស់វាទេគឺកំពុងរៀនហ្នឹងឯងគឺកំពុងដោះនៅជ្រេះមន្ទិលណែដែលវាជាប់បាំងចិត្តមិនឲ្យស្គាល់នៅសច្ចធម៌ណា
ណែសិក្សានេះមិនមែនដោះតណ្ហាហាមទោសៈហាមតណ្ហាមិនឲ្យកើតទេគឺដោះខាត់ណែគ្រឿងសត្រាគឺបញ្ញានេះណែធ្វើឲ្យបញ្ញានឹងចម្រើនបន្តិចម្ដងបន្តិចម្ដងជាមួយនឹងសតិដល់សតិបញ្ញានឹងវាចម្រើនឡើងរឿងដែលលះតណ្ហាគឺដោយសត្រាឯនោះទេគឺមិនដោយយើងទេអញ្ចឹងការសិក្សាអប់រំទូមានចិត្តនេះគឺចម្រើនបញ្ញាចម្រើនស្មារតីមិនមែនចាប់ផ្ដើមលះតណ្ហាចាប់ផ្ដើមលះទិដ្ឋិទោសៈអីទាំងអស់ហ្នឹងទេគឺចាប់ផ្ដើមដោយញាតិញោមទាំងអស់គ្នាហ្នឹងទាំងញាតិញោមតាមបណ្ដាញព័ន្ធ Facebook តាមលោកអាកាសញាតិញោមកំពុងស្ដាប់នឹងទាំងអស់គ្នាហ្នឹងគឺអប់រំចម្រើនបញ្ញាអញ្ចឹងអាបញ្ហាសួរថាធ្វើម៉េចឲ្យអស់តណ្ហាហ្នឹងគឺវាអត់មានចម្លើយទេចម្លើយឯនេះវិញដែរគឺដែលកំពុងស្ដាប់នឹងឯងកំពុងរៀននឹងឯងការស្ដាប់ការសិក្សាពុទ្ធវចនៈនឹងឯងគឺជាការបណ្ដុះនៅណាសតិបញ្ញាឬក៏ដូចជាការសំលៀងនៅសត្រាព្រោះតណ្ហាទិដ្ឋិអីហ្នឹងដូចវួរឬក៏ដូចព្រៃណាយើងសួរថាធ្វើម៉េចឲ្យអស់ព្រៃមិនទៅខំទេមែនទេយើងដំណើររបស់យើងមិនទៅខំទៅដកឲ្យអស់ព្រៃហ្នឹងទេគឺទីមួយគឺចាប់ផ្ដើមរួអីមិនទៅរស់សត្រាបានភ្លាមទេគឺចាប់ផ្ដើមរស់អវ័យដែលធ្វើសត្រាបានមែនទេណាគឺដែកឲ្យរស់អស់ឲ្យរស់ញួររស់អីទៀតដុតដែកនឹងឲ្យដំដែកច្រើនណាតម្រាំតែទៅជាសត្រាកាប់ឈើនឹងមុតបានហើយសលៀងទៀតណាដូចញាតិញោមពងសិក្សាវធោស្ដាប់ពុទ្ធវចនៈស្ដាប់បត្រៃបិដកព្រះថាកថាអីហ្នឹងគឺជាដំណើរហ្នឹងហើយណាហើយដល់តែយើងមានសត្រាហ្នឹងឯងដែលកាត់នៅតណ្ហាកិលេសទិដ្ឋិទោសៈមាននៈតណ្ហាទាំងអស់ហ្នឹងបានអាហ្នឹងរឿងដែលថាជាយាមសិក្សាអប់រំទូមានចិត្តហ្នឹងគឺចម្រើនបញ្ញាចម្រើនស្មារតីហ្នឹងឯងចឹងថ្ងៃនឹងយើងបានស្ដាប់ត្រង់តណ្ហា108ណាស្អែកយើងស្ដាប់បន្តទៀតនៅវេទនានិទេសណាតណ្ហា108ចាំយើងមិនច្បាស់អីយើងសួរទៀតទៅណាតែដូចជាច្បាស់ហើយដូចជាចេះមិនចេះក៏ថាចេះសិនទៅណានឹងប៉ុណ្្នឹងសិនសូមអនុមោទនាទុក្ខបត្តាចិនតុក្ខាភយាចិនភយាសោកាបតាចិនិសោកាហន្តសាពេបបាណេណោកាត់រូបតោះចំណៃនេះ2ដងហើយណាតាំងពីមកសហរដ្ឋអាមេរិកហ្នឹងថ្មីថ្មីហ្នឹងហ្មងឆ្នាំហ្នឹងឆ្នាំមុនមួយដែរឆ្នាំនេះទឹកហ្នឹងអស់3ថ្ងៃអត់បានទៅធ្វើការទៅណែដូចអង្គុយលើតកួតឈើហ្មងទល់ដោតណាពីក្រៅមកទល់កកហ្នឹងដូចណាយកឈើមកដោតទៅលើកំរួយទៅក្រៅកំរួយដល់ទៅក្អួតមកស្មានតែធូរអត់ទៀតនៅតឹងទៅតឹងទៅពោះហ្នឹងថាក្រុនមិនក្រុនទេឈឺមិនឈឺអីទេវាទៅចាក់ទីញញងទៀតទៅហើយដល់ទៅពេលរាងាប់ទៅដូចបាញ់ទៅយោទឹកហើយនៅតែតឹងពោះទៀតក្រក់ក្រៃហ្នឹងណាបាញ់ទៅយោទឹកហ្នឹងមិនមែនម្ដងទេណាមកយប់ចូលបន្ទប់ទឹកហ្នឹងគឺគុយរោម៉ែរោអើយម៉ែអើយអើយ
មើលមេឃមើលផ្កាយហ្នឹងហើយនេះដល់ទៅធ្វើការគេឃើញមុខស្លក់ដូចខ្មោចងាប់ទេទៅវិញទៅសៅណែនៅរឿងគាត់រឿងផ្សេងទេខុសគ្នាហ្នឹងគាត់ឈឺស្អាតអីខុសអត់ទេមែនមកពីខ្យល់ទេណែដល់ពេលគេដាក់ថ្នាំទៅជាថ្នាំហ្នឹងអីថ្នាំប្រាប់គេថាពុលមហូបហ្នឹងបាទទៅតែវាទៅជាទល់វិញតែតែមួយថ្ងៃទេគេថាដាក់មកទឹកក្រមទៅបាក់អត់អីទេឈប់ដាក់ទៀតទៅណាក់ទៅជាទៅវាទៅពេលតាមវាយូរណាស់វាមានអីណាវាຕົកឲ្យឈឺនឹងទល់3ថ្ងៃអាហ្នឹងអកុសលវិបាកអហេតុកៈហ្នឹងឲ្យផលយ៉ាងបង្កងណែឲ្យក្រឃើញបង្កងទៀតអូភ័យហ្មងតក់ slot ណែចាំជាថ្មីថ្មីក្រោយអីទៅចាំឆាម្ដងទៀតនឹងឈឺនឹងគឺមិនធម្មតាទេណែរោមេករោផ្កាយចឹងសូត្រមេរៀនដែរនឹងគ្រាន់តែជាថាទុក្ខវេទនានឹងណាក៏មិនដឹងដែរម្ចាស់ខ្លួននេះមិនដឹងថាឈឺនឹងប្រពន្ធណាហើយទៅប្រាប់គេគេអត់ជឿគេថាគេថាតាមតែគេយល់ណាណែតាមពិតវាស្ទះស្ទះនឹងស្ទះមែនតើណែហើយក្នុងខ្លួននឹងស្ទះណែចឹងសូត្រមេរៀនណែសូមអនុមោទនាលក្ខណតិចតករបស់ចិត្តគឺមួយអារាមណវេជាអ្នកអ្នកលក្ខណាងមានដឹងអារម្មណ៍ជាលក្ខណៈពីបពាំងកមរៈសាងមានជាប្រធានជាកែកបៃសន្ធានបច្ចបឋានាងមានការកើតបន្តគ្នាជាផល4នាមរូបបតតានមាននាមខណ្ឌ3និងរូបជាបតតឋានលក្ខណតិចតុកៈរបស់ចេតសកេ1ចតតនេសតលៈអាស្រ័យចិត្តកើតជាលក្ខណៈពីអវិយោគបាទនរៈសាងមានការកើតជាមួយចិត្តជាកែកបីឯកាលំបណបច្ចបឋានាងមានការទទួលអារម្មណ៍តែមួយជាមួយចិត្តជាផល4ចិត្តតបាតបតតឋានាងមានជាហេតុចិត្តលក្ខណតិចតករបស់រូបគឺមួយរូបបណលក្ខណាមានការបែកធ្លាយជាលក្ខណៈពីវិកិរណរៈសាងមានការខ្ចាត់ខ្ចាយជាកាយបៃអាបជាកតបច្ចបឋានាងមានជាអបជាកតៈជាផល4វិញ្ញាណបតតឋានាងមានជាបតតឋានលក្ខណតិតិកៈរបស់ព្រះនិព្វានគឺមួយសន្តិលក្ខណាងមានការស្ងប់ចាកកិលេសនិងខណ្ឌជាលក្ខណៈពីអចតរៈសាងមានមិនកំរើកញ័រជាកាយបៃអនិមេតបច្ចបឋានាងមិនមាននិមេតជាអាការប្រកប4ណលបតៃព្រះនិព្វានមិនមានហេតុចិត្តឲ្យកើតព្រោះព្រះនិព្វានផុតពីហេតុបច្ច័យទាំងពួងចេតសិក52ដួងតែភាសាបាលីដូច្នេះផស្សាវេទនីសញ្ញា
អេកកតាជីវិតន្ត្រិយងមនៈសិការោវិតាកោវិចារងអតិមោកោវិរយងបៃតេឆានតោមោហោអហរិកងអណោតបំពោតតេមេនោតោសោអេសាមាចរយងកកច្ចាងថៃនាងមេធាងវិចកេឆាសទ្ធាសតេហេរេអតបាអលោផងអតោត្រមាចតតាកាយបាសទ្ធិចតបាសទ្ធិកាយលហុតាចតលហុតាកាយកាមាញតាចតកាមាញតាកាយបាកញតាចតបាកញតាកាយចុកតាចតចុកតាសម្មាវាចាសម្មាកម្មន្តោសម្មាករណាមុទិតាបញ្ញន្ត្រិយងលោភៈមូលចិត្តព្រមដោយចេតសិកដូច្នេះមួយសាមណោសសាកតាងតេតាងកតបយោតាងអសង្ខារិកាងលោភៈមូលចិត្តតាងលោភៈមូលចិត្តកើតឡើងព្រមដោយសាមណោសវេទនីប្រកបដោយបបួលដាក់នាំមានចេតសិកកើតរួមជាមួយ9ដួងគឺអញ្ញសមាណាចេតសិក13មោចតកចេតសិកលោតកចេតសិកពិវាមាណោពិសោមណោសសហកតាងតេតាងកតបយោតានសសង្ខារិកាងលោភៈមូលចិត្តាងលោភៈមូលចិត្តកើតឡើងព្រមដោយសមណោសវេទនីមានការបបួលដឹកនាំមានចេតសិកកើតរួមជាមួយ21ដួងគឺអញ្ញសមាណាចេតសិក13មោចតកចេតសិក4លោតកតសិក2វាមានោថៃតកចេតសិក2កេថៃនាងមេធាង3សោមនោសសាកតាងតេតកតវេបយតតាងអសង្ខារកាងលោភមូលចិត្តាងលោភមូលចិត្តកើតឡើងព្រមដោយសោមនោសវេទនីប្រះតេតេមានការបបួលដាក់នាំចេតសិកកើតរួមជាមួយ9ដួងគឺអញ្ញសមាណាចេតសិក13មោចតកចេតសិក4លោតកចេតសិក2វាតេតេ4សមណនសសាកតាងតេតសសង្ខារកាងលោភមូលចិត្តាងលោភមូលចិត្តកើតឡើងព្រមដោយសមណោសវេទនីប្រះតេតេមានបបួលដាក់នាំមានចេតសិកកើតរួមជាមួយ10វង្កើអញ្ញសមាណាចេតសិកមោចតកចេតសិក4លោតកចេតសិក2វាតេតេថៃតកចេតសិក2កេថៃនាងមេធាង5អបេសាកតាងតេតាងកតសម្បយតតាងអសង្ខារកាងលោភមូលចិត្តាងលោភមូលចិត្តកើតឡើងព្រមដោយក
កាបបួលដាក់នាំមានចេតសិកកើតរួមជាមួយ18ដួងកើអញ្ញសមាណាចេតសិក12វាបៃតេមោចតកចេតសិក4លោតេកចេតសិកវាមាន6អបេខាសកតានតេតេកតសម្បយតតាំងសាសំរេកាំងលោភមូលចិតតាំងលោភមូលចិតកើតឡើងព្រមដោយអបេខាវេទនាប្រកបដោយតេតេកាបបួលដាក់នាំមានចេតសិកកើតរួមជាមួយ20ដួងគឺអញ្ញាសមាណាចេតសិក12វាបៃតេមោចតកចេតសិកតកាចេតសិក2វាមានតៃតកាចេតសិក2គឺតៃណាងមត្ថាង7អបេខាសាកតានតេតាងកតវេបយត្តលោភមូលចិត្តតាំងលោភមូលចិត្តកើតឡើងព្រមដោយអបេខាវេទនាប្រចតតេមានដាក់នាំមានចេតសិកកើតរួមជាមួយ18ដួងកើអញ្ញសមាណាចេតសិក12វាបៃតេមោចតកចេតសិក4លោតកចេតពីវាតេតេ8អបេខាសកតានតេតេកតវេបយតតាំងភមូលចិត្តតាំងលោភមូលចិត្តកើតឡើងព្រមដោយអបេខាវេទនាប្រចតតេមានបបួលដាក់នាំមានចេតសិកកើតរួមជាមួយ20ដួងគឺអញ្ញសមាណាចេតសិក12វាបៃតេមោចតកចេតសិកចេតសិក2វាតេតេតៃតកចេតសិក2គឺតៃណាងមេធាងតោសមូលចិត្ត2ដួងព្រមដោយចេតសិកដូច្នេះ1តមននសសាកតំសម្បយតតាំងអសង្ការកាំងតោសមូលចិត្តតាំងតោសមូលចិត្តកើតឡើងព្រមដោយតមនសវេទនាប្រកបបណ្ដេខៈមិនមានការបបួលដាក់នាំមានចេតសិកកើតរួមជាមួយ20ដួងគឺអញ្ញសមាណាចេតសិកវាបៃតេមោចតកចេតសិក4លោតេកតោចាតោចាតកចេតសិក4 2តមននសសាកតាំងបណ្ដេកសម្បយោតាំងសសង្ខារកាំងបបួលដាក់នាំមានចេតសិកកើតរួមជាមួយ22ដួងគឺអញ្ញសមាណាចេតសិក12វាបៃតេមោចតកចេតសិកតោចតកចេតសិក4ថៃតកចេតសិក2គឺថៃណាងមេធាងមោហមូលចិត្ត2ដួងព្រមដោយចេតសិកដូច្នេះ1អុពេសហកតាំងវិចកិច្ឆាសម្បយតតាំងអសង្ខារកម្មោតាំងមោហមូលចិត្តកើតឡើងព្រមដោយអុពេខាវេទនាប្រកបដោយវិចកិច្ឆាកាបបួលដាក់នាំមានចេតសិកកើតរួមជាមួយ15ដួងគឺអញ្ញសមាណាចេតសិក10វាបៃតេទាំងអធិមោក
มอจาตกะเจตสักบวนวิจกัจฉาเจตสักมวยปิงอเปคขาสากตังอัตตจะสัมอะไรกามโมหะโมลจัตตังโมหะโมลจัตกาดลังพร้อมดาวงบเปฆาเวตเนียประกอบดาวอัตตจักบบัวดักนอมเมียนเจตสักกาดรวมจมวยดาพรามดวงเกอัญญาสมานาเจตสักดับไปแต่ฉันเตะโมจะตกะเจตสักบุญตกสบโลเพะขนองคอตกะในกายมหานิเตทางอนาทเจนโนโลพโลพจัตตาปะกาวปโนพยมวันตระตาวเจียตตังจะโนเนียวะปอจะไตลดทออาทางเนจีเนียไตลดทอทามแมงนปาสไตอันตตะมังตะเตียยังโลพอสหเตเนรังโลเพะเจียเกลายังเสกได้วินเนียอ้อยกาโลเพะเจียเกลายังกัดหายขนองคางขนองจวนรำเองมันยอลจบาในเพยโนเตมบกวลเนี่ยลอบรำเองมันดังอาจบกวลเนี่ยรำเองมันเคยทอลอบเพียกรอบสังกัดจวนนาสิกได้งงเงิดซ่อนชังในจวนก็รำเองเมียนขนองกาลนองโดยชนะและกนาติจะตกะระบอโลเพะเจตสักเกมวยอารามนาเกฮันาละอารามเจียละกนาโดยสวาจอบจัวปีอภิสังเกระสาวเมียนกาเตะจอบขนองอารามเจียกายใบอปะระจาเกะปะจอบปะทานนาวเมียนบันเลาบองเจียพอลบวนสังโยจนิยธรรมเมสาอาสาเตะเตะสนะปะตอดทานนาวเมียนกาน้องทอได้เจียอารมณ์ระบอสสัญญาจันเนียเจียหายจันกาใจโลภเพื่อผมใบดวงโดยในเซนเซนมวยดาวเจียเจียอากาศละเจียปีดาวพมเจียเวจาระพรมใบดาวเวตเนียเจียสาวมโนสเวตเนียบุญอเปคาบุญบุญดาวหายเจียเนี่ยหายนังเจียเวหายตกะจัดพรามดาวสามประโยชน์เจียเตทางกตสามประโยชน์เจตแทงกตาวะประโยชน์บุญประมวยดาวสังฆาเจียอสังฆาเรกะเจียสะสังฆาเรกะบุญประปีดาวสาวพนันเจียอสาวพนันจัดประบายดาวเชียนเจียก็สาละเชียนประบุญดาวโลกเจียกายะจัดดับได้กายจีจัดเวจวเนกายดับมวยได้อารามจีจัดอารามเตียงประมวยดับปีได้เปียจีจัดกาตามเปียเตียงประมวยดับใบได้วัดเท่ากาตรังหัตตยะเมียนคันปรามดอบบวนดาวิญญาณเทียเจียมะโนวิญญาณเทียนไอเตียดและกนาติจะตกะระบโตสะเจตสะเกมวยจันเดกะและคันนามกาเจียละกะนาโดยอาเซรเปอร์ดาลตรายเกวียปีวิสาปนะระสาวเมียนการสาปรสอลเจียกัจโดยเปอร์เจียบโจลเวียอาตนาวนิสัยเตะหันะระสาวดอดสามประโยชน์ตัดทอบำพลังตีในระบอกลวนเจีย
ដោយភ្លើងឆេះប្រៃបៃទោសនបច្ចបដ្ឋានាមានការបទោសរាយដោយសត្រូវបានឱកាស4អខេតវតតបតតឋានាមានអខេតវតថោជាហេតុចិនការចែកទោសមូលចិត្ត2ដោយនៃផ្សេងផ្សេង1ដោយជាតិជាអកុសលជាតិ2ដោយមាវចរៈភូមិ3ដោយវេទនាជាតមនសវេទនា4ដោយជាអ្នកហេតុនិងជាតិវិហេតុកចិត5ដោយសម្បយតជាបណ្ឌិកសម្បយត6សង្ខារជាអសង្ខារកៈ1ជាសសង្ខារកៈ17ដោយសោភណៈជាអសោភណៈចិត8ដោយជាអកុសលឈាន9ដោយលោកជាលោកកាយចិត10ដោយកាយជាចិត្តបច្ចវនៈ11ដោយអារម្មណ៍ជាចិត្តមានអារម្មណ៍ទាំង6 12ដោយទ្វាជាចិត្តកើតទ្វាទាំង6 13ដោយវត្ថុកើតត្រង់ហត្ថយវត្ថុ14ដោយវិញ្ញាណធាតុមគ្គវិញ្ញាណធាតុសូមអនុមោទនាចាំទាំងអស់ហើយ14ហ្នឹងរៀនឲ្យចាំទៅណាបន្តិចមួយហ្នឹងយើងរៀនបន្តិចហ្នឹងហើយចាំស្ទាត់ទៅជាឧបការៈច្រើនណាស់ធោះអីក៏ដោយតែញាតិញោមរៀនស្ទាត់រត់មាត់ទៅចាំយល់ចូលចិត្តទៅមានសារៈណាស់ណែហើយដោយណែតណ្ហា108មិញអរគុណបាសិកាសេចតូចចរណៃសរសេរឲ្យញាតិញោមបានយកទៅទុកទៅណែញាតិញោមឃើញណាបន្តិចចាំទៅណែហើយសរុបមកតណ្ហា108ហ្នឹងបើគេសួរប្រហែលទៀតថាអង្គធម៌បានដល់អីណែនឹងយើងត្រូវចេះដែរចេះតណ្ហា108ដល់គេសួរថាអង្គធម៌បានដល់អីស្ងាត់ឈឹងអាហ្នឹងគេថាយើងអត់ចេះដដែលនឹងត្រូវចេះទៅថាអង្គធម៌បានដល់លោភៈចេតចេតសិកតណ្ហាទាំង108ហ្នឹងណែសរុបមកតែ3ទេកាមតណ្ហាវៈតណ្ហានិងវិវៈតណ្ហាហើយសរុបមកអង្គធម៌គឺលោភៈចេតសិកណែលោភៈចេតសិកហ្នឹងឯងជាតណ្ហាអត់មានស្អីក្រៅពីនឹងទៀតទេដោយបរមត្តហ្នឹងគឺលោភៈចេតសិកណែវាពេញចិត្តទៅក្នុងរូបក៏លោភៈចេតសិកក្នុងសំឡេងក៏លោភៈចេតសិកក្នុងក្លិនក៏លោភៈចេតសិកក្នុងរសក៏លោភៈចេតសិកក្នុងផោតពៈក៏លោភៈចេតសិកក្នុងរឿងរាវជាទីពេញចិត្តទាំងអក៏លោភៈចេតសិកណែចឹងមិនមែនយើងទេមិនសត្វបុគ្គលទូខ្លួនឯទេតណ្ហានោះអង្គធម៌បានដល់លោភៈចេតសិកដែលជាបរមត្តណែអភិធម្មហ្នឹងយើងរៀនទៅចេះរៀនឲ្យចេះអញ្ចឹងទៅណាទាំងអស់គ្នាណែខាងញាតិញោមនៅតាម Facebook ទាំងចំណាយពេល1ម៉ោង2ម៉ោងហ្នឹងគឺចំណេញស្ដាប់ឲ្យបានចាប់យកដាក់បានយើងមិនហីនៅឆ្ងាយមិនអីទេស្ដាប់បាននៅឆ្ងាយយើងសរសេរសួរចេះសរសេរខ្មែរអីទៀតណាណែហើយណោមានជនជាតិ2-3អ្នកណោអត់ចេះសរខ្មែរអត់ចេះទាំងស្ដាប់ខ្មែរទេនៅតែចូលមកដែរគាត់ចេះតែថាខ្ញុំនិយាយទៅដូចស្រួលស្ដាប់ដេកទៅលក់មើខ្ញុំនិយាយទៅដូចស្រួលនឹងនៅអត់ចេះខ្មែរអ្នកធ្វើការជាមួយចូលមក2អ្នក3អ្នកហើយ supervisor មួយនោះថាពាក្យអង់គ្លេសថាអស់សាមឲ្យមកជឿទៀតណាគាត់ថាអញ្ចឹងគាត់ទៅសារថា
ប្រែខ្មែរផងដាក់ថៃរ៉ុលដាក់សុបថៃរ៉ុលផងឲ្យគាត់មើលផងគាត់ចង់ស្ដាប់គាត់ចង់ដឹងថាឯងនិយាយពីអីណែគាត់ដឹងតែគាត់ដឹងថាខ្ញុំនិយាយហ្នឹងល្អព្រោះមានគេស្ដាប់ច្រើនណែគាត់ចង់ស្ដាប់ដែរគាត់ចង់ដឹងដែរគាត់ប្រាប់គាត់ថានិយាយពីការអប់រំចិត្តហ្នឹងណា meditation ហើយអត់មានធ្វើអីផ្សេងពីនិយាយពីនឹងផ្សេងនេះទេគឺរបៀបទូមានចិត្តណែបង្រៀនចិត្តប៉ុណ្្នឹងឯងណែហើយជាទូទៅក៏បញ្យល់ឲ្យយល់ពីសច្ចធម៌ពីការពិតmake people understand realize ការរស់នៅក្នុងជីវិតប្រចាំថ្ងៃហ្នឹងគឺកាន់តែបើយើងអត់យល់យើងមានរឿងតោះច្រើនណាស់ហើយដល់យើងយល់ទៅដោះរឿងតោះហ្នឹងចេញពីជីវិតយើងនឹងបានតិចម្ដងព្រោះរឿងរ៉ាវដែលយើងធ្វើការចិញ្ចឹមជីវិតនឹងវាដោះស្រាយបានតែមួយចំណែកតូចទេណែអញ្ចឹងមួយចំណែកធំយើងអត់មានយកមាសប្រាក់កែវកងបន្ទូសូរ្យកាន្តយសស័ក្តិអីទៅដោះស្រាយចេញទេគឺមានតែមធ្យោបាយបង្រៀនចិត្តហ្នឹងឯងឲ្យយល់ពីការពិតទៅចិត្តហ្នឹងវាឈប់ប្រកាន់ហើយអង់គ្លេសថា let it go ណែហើយឲ្យវាទៅតាមធម្មតាអញ្ចឹងទៅ let it be អញ្ចឹងទៅហើយកណ្ណាបើយើងយល់ទៅវាទៅជាធម្មតាបានតែអត់យល់វាប្រកាន់ហួងហែងដោយតណ្ហាហ្នឹងឯងណែហ្នឹងយើងសិក្សាទៅអភិធម្មហ្នឹងនិយាយពីតណ្ហាហ្នឹងក៏នៅក្នុងហ្នឹងដែរសរុបមកគឺលោភៈចេតសិកជាអភិធម្មជាបរមត្តណែក្នុងបសោតមិនហ្នឹងនិយាយពីណែពុទ្ធសោតទី2ហ្នឹងគឺព្រះអង្គសំដែងពីបតិចសមុប្បាទតកតងនឹងតណ្ហានេះក៏អង្គធោលោភៈចេតសិកបរមត្តបានដល់បរមត្តអីចេតសិកបរមត្តចេតសិកក្រុមណែយើងស្រាវជ្រាវអញ្ចឹងឲ្យយើងចេះឲ្យល្អិតមាត់អញ្ចឹងទៅចេតសិកក្រុមណែអកុសលចេតសិកនៅក្នុងលោតកៈអញ្ចឹងដែរយើងចេះល្អិតល្អិនតិចតិចអញ្ចឹងទៅណាចំណាំព្រោះកណ្ដាលបើយើងចេះច្បាស់អញ្ចឹងទៅវាសប្បាយចិត្តមួយមានសទ្ធាយើងបានតម្កល់ទុកនៅក្នុងចិត្តយើងនៅប្រពុទ្ធវចនៈណែមិនច្រើនតែតិចមែនតែដោយយកចិត្តទុកដាក់យើងចាស់ហើយយើងមិនដឹងទៅរៀនកម្ពីអីហើយតន់ដូចគេអ្នកឆ្លាតអ្នកឆ្លៀសអីចឹងទៅប៉ុន្តែយើងបានតិចតិចហ្នឹងយើងតម្កល់ទុកព្រះអង្គនៅក្នុងបេះដូងណែជាចែកដីជាធម្មចែកដីហ្នឹងថ្មីត្បិតតែជាលោភៈណែជាឈ្មោះរបស់លោភៈយើងទន្ទេញឲ្យចាំមែនទេលោភៈអីមិនត្រូវយកមកដាក់ក្នុងខ្លួននេះទេអានឹងគឺជាពុទ្ធវចនៈព្រះអង្គត្រាស់សម្ដែងព្រះអង្គត្រាស់ដឹងថាលោភៈនឹងជាធម៌ណែជាធម្មៈជាធម៌អីលោភៈជាធម៌អីណែលោភៈជាធម៌អីអកុសលាធម្មាពួកធម៌ជាអកុសលអង្គត្រាស់សម្ដែងជាអកុសលាធម្មាជាហើយណាធម្មាជាធោថោកទៀបអង្គសំដែងលោភៈនឹងជាហើយណាធម្មាជាអកុសលាធម្មាជាអីទៀត
ខ្ញុំឲ្យរកឃើញណាជាអីទៀតជាធោអីទៀតណាតែជានិយាយវិធោណាជាធោអីទៀតខ្ញុំរកបាន2ហើយអកុសលាធម្មាហើយណាធម្មាអីទៀតអីទៀតបងត្រៃរកឃើញដែរជាអីទៀតណាពាលាធម្មាណាពួកធោពាលណែខ្ញុំរកបាន3អញ្ចឹងអីទៀតនឹងលោភៈមានព្រះអង្គត្រាស់សម្ដែងជាអភិធម្មនឹងបើតែនៅក្នុងតកមេតិកាមានច្រើនណែមានច្រើនមេតិកាណាដែលអង្គសម្ដែងតែជាធម្មាណែគេលេសកុសលធម្មាកុសលធម្មាជាកតាធម្មាដល់លោភៈជាអកុសលធម្មាហើយបានវេទនាតិកៈហើយនៅក្នុងតិកៈបន្តបន្ត22ទុក្ខណាក្នុងហ្នឹងគឺផ្លេចអស់ហើយឡប់រៀនញាតិញោមរៀនប្រមាណ10ឆ្នាំហើយណាគាត់យ៉ារបបានឃើញមួយទៀតទុក្ខសហកតាធម្មាណាគាត់សាស្ត្រថ្មីរួមមួយទៀតសង្កលដ្ឋសង្កលេសិកាធម្មាណែហើយទៀតច្រើនណាស់នៅក្នុងតិកៈមេតិកាក្នុងទុក្ខមេតិកាណែណែលោកថាហើយថាតាមលោកណែហើយអញ្ចឹងនៅក្នុងតោសៈម្ដងហើយញាតិញោមចេះណាចេះបានណានៅក្នុងFacebook ទាំងអស់គ្នាតណ្ហា108ហ្នឹងបាទសិកាស្រីតូចសរសេរហើយណាគ្រប់គ្រាន់ណាប៉ុណ្ណឹងនំចាំហើយបើឆ្ងល់សរសេរសួរថែមទៅណាអញ្ចឹងទៅយើងយកឲ្យចេះរៀនញាតិញោមចាស់ចាស់ហើយក៏រៀនអីរៀនឲ្យចេះមួយមួយកុំឲ្យគេថាយើងចាស់តទេចាស់ស្នួលអញ្ចឹងទៅណាហើយតោសៈដែលរាប់ដោយនៃផ្សេងផ្សេងអានៃ14ហ្នឹងក៏ទិញឲ្យចាំតែទី1អីជាតិទី2ភូមិទី3វេទនាទី4ហេតុទី5សម្បយុត្តទី6សង្ខារទី7សោភណៈទី8ជាតិទី9ជាតិណាទី9លោកទី10កិច្ចទី11អារម្មណ៍ទី12ទ្វាទី13វត្ថុទី14អញ្ចឹងទៅទិញឲ្យចាំហ្មងណារាប់ចុះរាប់ឡើងចាំហើយរាប់ឲ្យបាន50ចប់អីចឹងទៅបើថាមិនចង់ទិញទេគួយរាប់ចុះរាប់ឡើង50ចប់ទៅបើមិនចាំអានឹងបន្ទោសខ្លួនឯងចុះបើថាបាន50ចប់ហើយមិនចាំណាខ្លាចលួវាមិនបានមកចប់ផងណាហើយដល់មិនបានមកចប់ផងមកពោលថាអត់ចាំទេអានឹងមិនត្រូវទេបើបាន50ចប់ហ្នឹងហើយបានពោលថាអត់ចាំទេលោកគ្រូអានឹងសំណំហើយមែនទេមិនបាន50ជាប់មែនទេរាប់ឲ្យមែនទេតែ6ជាប់ចាំបាទណាណាលោកខ្ញុំចាស់ថាមិនចាំដាក់100ទៅណាគឺដូចថាវិជាតភូមិវេទនាជាតិហ្នឹងថា7ដងទៅសេដាក់ខ្លួនឯងទៅសេ7ដងក៏មិនចាំណាជាតិភូមិអីចឹងទៅទៅសេសេជាតិហ្នឹងតដែលតដែលហ្នឹង7ដងទៅបើមិនចាំហើយអាចមែនយើងចេះតែចាំបានវាគ្រាន់ថាជាយាមអញ្ចឹងរឿយៗទៅគង់តែនឹងចាំទេ
ណែថ្ងៃមុនដល់ណែកិច្ចទោទោសៈដោយជាតិជាអកុសលជាតិមិនចឹងដោយភូមិជាកាមាវចរៈភូមិណែហើយដោយវេទនាព្រឹតទៅដោយតោមនោសវេទនាហើយដោយហេតុណែទោសៈចិត្តនឹងជាអ្នកហេតុហើយជាទ្វិហេតុកៈណែចុះបទោសៈចេតសិកវិញណែបដោយហេតុទោសៈចេតសិកដោយហេតុជាអីជាហេតុផងជាអាដោយហេតុជាហេតុហើយជាអីទៀតជាសហេតុកៈណែសហេតុកៈហ្នឹងសហេតុកៈយ៉ាងម៉េចអូខេសួរបន្តិចចង់ច្បាស់ណាសហេតុកៈហ្នឹងសហេតុកៈយ៉ាងម៉េចកាត់រួមជាមួយហេតុហ្នឹងប៉ុន្តែជាមួយហេតុប៉ុន្មានជាមួយហេតុ1អញ្ចឹងវាដោសហេតុកៈហ្នឹងដាក់មកតែអីវិញអេកហេតុកៈអញ្ចឹងតោសចិត្តជាទ្វិហេតុកៈហើយជាតោសចិត្តជាទ្វិហេតុកៈហើយជាអ្នកហេតុហើយដល់តោសចិត្តសកជាហេតុនិងជាឯកហេតុកៈណាជាហេតុនិងជាឯកហេតុកៈចាប់បានទេទាំងអស់នេះញាតិញោមនៅ Facebook ចាប់បានណាណានឹងតោសចិត្តនិងតោសចេតសិកក៏គ្នាណាណាឥឡូវបើប្រៀបធៀបមកសែងនេះប្រៀបធៀបតោសចិត្តដូចអីរូអសិក្ដីប្រៀបធៀបមួយមើលតោសចិត្តដូចអីតោសចេតសិកដូចអីតោសចិត្តដូចតោសចិត្តណាតោសចិត្តដូចដោយអីបងតុំរួមមកតោសចិត្តដូចដាតភ្លើងណែដូចដាតភ្លើងហើយដល់តោសចិត្តសឹកដូចពន្លឺភ្លើងហ៎ដាតភ្លើងវាគ្រាន់តែដាតទេអាពន្លឺហ្នឹងវាផ្សេងពីដាតអញ្ចឹងវាពីរនេះហ្នឹងដូចគ្នាឬក៏ខុសគ្នាដាតភ្លើងនិងពន្លឺភ្លើងខុសគ្នាដាតភ្លើងនឹងធំពន្លឺក៏ខ្លាំងដាតភ្លើងនឹងតូចពន្លឺក៏តិចបានន័យថាអាពន្លឺនឹងអាស្រ័យអីពន្លឺនឹងអាស្រ័យអីអាពន្លឺនឹងអាស្រ័យដាតភ្លើងហ្នឹងចេតសិកអាស្រ័យចិត្តហ្នឹងកើតឡើងតោសៈចេតសិកវាអាស្រ័យចិត្តកើតឡើងអត់ចិត្តកើតឡើងបានទេណែអាហ្នឹងតិចតិចហ្នឹងតែយើងអត់យកចិត្តទុកដាក់លងទៅហួសទៅអត់ចេះដែរណាដល់យើងស្ដាប់បើយល់ទៅចេះណាដល់ចេះប៉ុណ្្នឹងទៅរៀនទៅមុខទៅមុខទៀតក៏វាមានអាការចេះស្ទាត់យល់ចូលចិត្តហ្នឹងជាឧបការៈអប់រំស្មារតីអប់រំតេថាណីហ្នឹងទៅមុខទៅគឺណាបានសទ្ធាបានសិក្ដីព្យាយាមនឹងវាចេះតមមទៅណែហើយដោយសម្បយុទ្ធជាបដិខៈសម្បយុទ្ធដល់លោភៈវាជាទិដ្ឋិសម្បយុទ្ធ4ហើយនឹងទិដ្ឋិវិបយុទ្ធ4ដល់តោសៈអត់មានទេណាណែហើយដល់ទី6ដោយសង្ខារតែ1ទេដល់លោភៈប្រមាណសសង្ខារិក4អសង្ខារិក4ដល់តោសៈអសង្ខារិកៈ1សសង្ខារិកៈ1ព្រោះតោសៈមានប្រមាណដួងតោសៈចិត្តមានតែ2ដួងឯងក៏យើងអត់ទាន់រៀនអភិធម្មដឹងដែរគេដឹងសួរតោសៈមានប៉ុន្មានអត់ដឹងទេហើយគេសួរថាតោសៈនឹងក្រោតដូចនេះឬខុសគ្នាពេលដែលយើងមានតោសៈហើយនឹងមានសេចក្តីក្រោតដូចនេះឬខុសគ្នាណែតោសៈក៏អង្គធម៌បានដល់តោសៈចេតសិកក្រោតក៏អង្គធម៌បានដល់ត
ទោសចេតសិកឬក៏អត់ក្រៅដាក់អីទេគ្រាន់ថ្នាំងថ្នាក់ចិត្តបន្តិចណែអូខេសួរតើអញ្ចឹងថ្នាំងថ្នាក់ចិត្តហ្នឹងទោសៈឬមិនមែនទោសៈទោសៈដូចគ្នាណែសុបីណែបដិខៈថ្នាំងថ្នាក់អីក៏ដែរក៏គឺទោសៈហ្នឹងឯងឥឡូវគេអត់ថាបដិខៈថាថ្នាំងណែដូចអត់ចូលចិត្តដូចអត់ចូលចិត្តហ្មងណែដូចអត់ពេញចិត្តអាហ្នឹងស្អីដែរអានឹងក៏តោសៈដែរព្រោះតោសៈហ្នឹងមានលក្ខណៈដូចម៉េចតោសៈមានលក្ខណៈយ៉ាងម៉េចណែបល័យថាម៉េចចន្ទិកៈលក្ខណៈអាហ្នឹងក៏ទៅចាំហ្មងអត់ឲ្យភ្លេចអីវាមានលក្ខណៈកាចណែហើយដល់កិច្ចរបស់វាកិច្ចរបស់វាម៉េចមានការរសាប់រសល់ហ្នឹងកិច្ចរបស់តោសៈអីដល់អាការៈប្រកាសរបស់វាស្អីកិច្ចរបស់វាវាសាប់សល់ផងដុតទីនៅរបស់ខ្លួនផងហើយដល់អាការៈប្រកាសរបស់វាយ៉ាងម៉េចហ្នឹងហើយណែទុសនៈបច្ចុប្បឋានោអានេះប្រកាសមកគឺតោសៈដដែលណែហើយដល់ហេតុចិត្តដែលធ្វើឲ្យតោសៈនឹងកើតគឺអខេតវត្ថុ10យ៉ាងឬចុងក្រោយគេគឺជួបអារម្មណ៍ដែលមិនជាទីពេញចិត្តនឹងឯងណែហ្នឹងយើងសិក្សាពីតោសៈបន្តិចបន្តិចទៅឲ្យចាំឈ្មោះវានឹងឈ្មោះតោសៈនឹងឲ្យបានច្បាស់ហើយមិនមែនរៀនទៅដើម្បីលះតោសៈទេគឺរៀនទៅដើម្បីបណ្ដោះបណ្ដាលបញ្ញាការយល់នៅក្នុងតោសៈនឹងឯងរឹតតែស្គាល់តោសៈច្រើនអានឹងឯងរឹតតែបន្ថយភាពដែលធ្វើឲ្យតោសៈនឹងដែលតោសៈដែលត្រូវកើតនឹងវាត្រូវថយទៅតាមលំដាប់បន្តិចម្ដងបន្តិចម្ដងអាស្រ័យដែលការបានអប់រំចម្រើនបញ្ញាណែនឹងខុសគ្នាណាគឺរៀនទៅដូចយើងសំលៀងកបិតហ្នឹងវាមិនមែនវាមិនមែនដាច់គល់ឈើទេណែសំលៀងកបិតដាច់អីវាត្រូវដាច់ដែកនឹងថ្មសំលៀងហ្នឹងណែណែកបិតហ្នឹងវាត្រូវមុតណែយើងមិនមែនថាសំលៀងកបិតទៅវាត្រូវដាច់គល់ឈើអត់ទេអញ្ចឹងយើងកំពុងសំលៀងកបិតនេះវាមិនមែនតែដាច់តោសៈអីទេគឺចម្រើនបញ្ញាដល់បញ្ញានឹងគ្រប់គ្រាន់មានកម្លាំងដែលធ្វើឲ្យតោសៈនឹងដាច់មិនអាចប្រព្រឹត្តតទៅទៀតបានដូចជាថ្នាក់សោតាបត្តមគ្គចិត្តហ្នឹងគឺមគ្គចិត្តដែលចម្រើនឡើងបានកើតបានក្នុងគណៈហ្នឹងគឺអាស្រ័យកុសលច្រើនច្រើនគ្រប់គ្រាន់ដល់គិតពីឧទាហរណ៍បាសិកាវិសាខាអថបណ្ឌិកសេដ្ឋីព្រះរាជមង្គលផ្សេងផ្សេងឯលោកបានសម្ដែងគុណធម៌ហ្នឹងគឺសិតតែសន្សំបារមីមកប្រមាណ100000ផែនដីណែសិតតែ100000ផែនដី100000ផែនដីអត់មានអង្គណាមួយថាទៅសន្សំថ្ងៃហ្នឹងឲ្យបានត្រាស់ដឹងទេអត់ទេបើអត់បានគ្រប់គ្រាន់គ្រាន់បានជាឧបនិស្ស័យឯទៅគ្រប់គ្រាន់ហើយសំបីជាតិជាសត្វតៃឆានក៏ដែរណែជាតិជាសត្វតេឆានឹងគឺងាប់ពីសត្វតេឆានឹងទៅបានស្ដាប់ធម៌ពេលនឹងទៀតត្រាស់ដឹងដូចជាមន្តកទេវបុត្រអីចឹងណែពងជាងកែបនឹងបើណែក្រោយពីជាតិជាងកែបមកជាតិទៀតទេវបុត្រហើយត្រូវបានសម្ដែងគុណធម៌ហើយសួរថាមិនសំបានស័យក្នុងកែបនឹងអត់ទេនឹងប្រហែលសង្ខ័យមកនឹង100000ផែនដីមកហើយនឹងដល់ថ្ងៃនឹងមុននឹងបានសម្រេចធោនឹងកំណើតជាងកែបនឹងអញ្ចឹងបានចេះតែបង្អោនចិត្តទៅក្នុងសំលេងព្រះដ៏មានពុទ្ធាណាព្រះអង្គពទានអវាទត្រាស់សម្ដែងពធោនឹងឯងជាសត្វកែបហើយក៏នៅបង្អោនចិត្តទៅខុសពីយើងអត់មានឧបនិស្ស័យហើយសូម្បីជាមនុស្សហើយជួបព្រះអង្គហើយទៅបន្ទុះសរាយដូចទេវតាដូចចិញ្ចាអីចឹងតែណែឬក៏ដូចយើងឯហ្នឹងប្រហែលមិនដឹងកាលព្រះអង្គគង់នៅមិនដឹង
ធ្វើធ្វើស្អីខ្លះនឹងណៃណាធ្វើអីទៀតប៉ុន្តែប្រហែលជាបានបនិស័យស្ដាប់ធម៌ខ្លះក៏មិនដឹងបានជាមកស្ដាប់អវិធម្មនឹងរៀងដូចត្រង់ទៅជាអីចឹងទៅបើអត់ធ្លាប់បានស្ដាប់មិនអាចស្ដាប់បានទេតើតែធ្លាប់បានស្ដាប់ចឹងនឹងឧបនិស័យការសន្សំបញ្ញាហ្នឹងគឺមិនយើងរៀនធម៌ហ្នឹងគឺកាត់កិលេសលះកិលេសទេដូចបញ្ហាច្រើនតែសួរថាតើលះតោសៈយ៉ាងម៉េចតើលះលោភៈយ៉ាងម៉េចតើធ្វើម៉េចកុំឲ្យលោភៈតោសៈមោហៈកើតឥឡូវនេះវាកើតច្រើនណាស់ធ្វើមើលតើកើតតែឯងចឹងណាតាមពិតអ្នករៀនធម៌ហ្នឹងក៏មានលោភៈតោសៈមោហៈនឹងរាល់ថ្ងៃហ្នឹងណាមែនចំពោះតែអ្នកម្នាក់ហ្នឹងតែខ្ញុំរៀនធម៌ទៅដូចតោសៈកើតណាមែនទេអ្នកអត់អ្នករៀនដតីទៀតហ្នឹងក៏កើតដែរបើគាត់ធ្វើធម្មតាអញ្ចឹងទៅមិនដឹងធ្វើម៉េចជួនកាលគាត់ទៅជាអួតទៅគាត់ថាដូចគាត់អត់មានតោសៈអីអញ្ចឹងទៅបន្លំគ្នានឹងអួតតិដ្ឋិមានអ្នកអីអញ្ចឹងទៅតាមពិតអត់ទេសូម្បីអ្នកកំពុងសំដែងធម៌ហ្នឹងក៏អត់រួចដែរព្រោះអត់ចាញ់ពីអំណាចកិលេសនឹងទៅបានដែរណាឯគ្រាន់តែចេះធម៌សំដែងហ្នឹងអត់មានបញ្ញាអីដែលត្រូវកាត់នៅកិលេសបានណាភ្លាមភ្លាមឯណាឯគ្រាន់តែរៀនពុទ្ធវចនៈចាំទៅក៏ចេះសំដែងចេះបញ្យលអីចឹងទៅតែឲ្យចេះកាត់សេចក្តីខឹងក្រោធមួម៉ៅក្តៅកាហាយលោភៈតោសៈអីហ្នឹងតលបញ្ញាខ្លួនឯងហ្នឹងធ្វើមិនបានទេហើយដែលថាខ្លួនឯងធ្វើបានអាហ្នឹងបលំបកើទេណាក៏តែជឿគាត់អីនោះគាត់កុហកហ្នឹងគាត់ថាអូខ្ញុំបានសមាធិហ្នឹងគាត់កុហកទេអូខ្ញុំលះតោសៈបានហ្នឹងគាត់កុហកទេគាត់លះខ្ញុំហ្នឹងមិនបានផងហើយត្រាំតែលះតោសៈហ្មងណាគាត់ដកខ្ញុំហ្នឹងអាសេចក្តីសំញាំថាខ្លួនឯងហ្នឹងមិនបានទៅបានសមាធិហ្មងអាគំនិតដែលគិតថាខ្ញុំហ្នឹងអាហ្នឹងមេបដិបៈជាមួយសមាធិហ៎ណែហើយដែលគាត់ថាខ្ញុំបានសមាធិខ្ញុំបានធម៌ខ្ញុំលះហើយកិលេសអីហ្នឹងណែអាហ្នឹងគាត់ល្ងងទេគាត់មិនដឹងថាគាត់និយាយពីអីទេគាត់ចង់ឲ្យកូនសិស្សហ្នឹងដឹងថាគាត់ហ្នឹងលះកិលេសតែតាមពិតអត់គាត់ទាំងយល់ថាគាត់និយាយពីអីប៉ុណ្ណឹងហ្នឹងកូនសិស្សអ្នករៀនហ្នឹងក៏ត្រូវយល់ថាលោកគ្រូអ្នកគ្រូហ្នឹងគាត់ពុលទេគាត់ពុលខ្លួនគាត់ទេណែគាត់និយាយពាក្យថាខ្ញុំលះកិលេសបានហើយខ្ញុំបានសមាធិហើយខ្ញុំបានធម៌ហើយនឹងអានោះគាត់រៀនទៅគាត់ជ្រុលទេណែនិយាយអញ្ចឹងទៅណាគាត់និយាយរៀនទៅជ្រុលខ្លួនគាត់ស្មានតែខ្លួនគាត់អញ្ចឹងមែនអញ្ចឹងគាត់ជ្រុលទេហ្នឹងញាតិញោមរៀនធម៌ទៅមិនដឹងថាអ្នកដែលបានហ្នឹងវាអត់មានទេណែអ្នកដែលបានថាលះលោភៈតោសៈមោហៈបានធោអស់កិលេសអីហ្នឹងអ្នកហ្នឹងអត់មានទេណែហើយអ្នកដែលថាបានហ្នឹងគឺកំពុងតែសំញាំជាប់តាក់ទិនទៅនឹងអត្តានុទិដ្ឋិគុណិតថាមានខ្លួនអ្នកបានខ្លួនអ្នកលះកិលេសអីហ្នឹងទេនឹងឲ្យយល់កុំឲ្យចេះតែចាញ់បោកគេអ្នកកុហកថាលះកិលេសបាននោះអញ្ចឹងរឿងសំខាន់កិលេសលះបានក្តីមិនបានក្តីវាអត់មានរឿងសំខាន់អីទេអត់មានរឿងដែលត្រូវមកពោលមកប្រាប់មកនិយាយអីទេរឿងសំខាន់ឲ្យយល់ថាអ្វីជាកិលេសតាមសេចក្តីពិតប៉ុណ្ណឹងឯងណែដូចតោយើងរៀនពីតោសៈវាអត់មានសំខាន់ដែលថាត្រូវយើងលះតោសៈបានប៉ុណ្ណាហើយអីទេវាអត់មានទេរឿងសំខាន់តែស្គាល់តោសៈបានប៉ុណ្ណាហើយពេលដែលតោសៈកើតឡើងហ្នឹងនៅក្នុងពុទ្ធសាសនានឹងពញ្ញុលពង្រៀនព្រះអង្គត្រាស់ដឹងនឹងពង្រៀនឲ្យស្គាល់ថាតោសៈនឹងមានពិតតែយើងស្គាល់អប់រំបញ្ញាស្គាល់តោសៈបានជ្រៅណាស់ហើយណាដល់ថ្នាក់បរិញ្ញាហើយឬនៅបរិញ្ញានឹងប្រែទៅកំណត់ដឹងកំណត់ដឹងនៅទុកទុកត្រូវកំណត់ដឹងហ្នឹងមិនយើងត្រូវធ្វើអីត្រូវលះត្រូវហាមកុំឲ្យលោភៈតោសៈមោហៈកើតធ្វើម៉េចឲ្យលោភៈតោសៈកុំឲ្យមានក្នុងខ្លួនណែតាមពិតមិនមែនទេមិនមែនរឿងថាលោភៈតោសៈកុំឲ្យមានក្នុងខ្លួនទេរឿងនេះថាតើខ្លួននឹងមានដែរឬទេក្នុងលោភៈតោសៈមោហៈ
ណែត្រូវដកអត្តសញ្ញាណឹងដោយបញ្ញាធនយល់ត្រូវគឺសមាទិដ្ឋិមិនយើងរៀនទៅបង្កើតថាត្រូវដកស្អីចេញពីខ្លួនទុកខ្លួននឹងឲ្យនៅទំនេរអីទេអត់ទេគឺត្រូវឲ្យយល់ថាខ្លួននឹងអត់មានទេក្នុងណែឧបាទានខណ្ឌទុកនឹងគឺរូបវេទនាសញ្ញាសង្ខារវិញ្ញាណនឹងមានពិតតែខ្លួននឹងអត់មានទេណែខ្លួននឹងអត់ត្រូវបានស្អីទេខ្លួននឹងអត់ត្រូវអស់អីទេតែរូបវេទនាសញ្ញាសង្ខារវិញ្ញាណនឹងមានពិតដូចជាយើងរៀនអំពីតោសៈនឹងជាសង្ខារខណ្ឌតោសៈចិត្តជាវិញ្ញាណខណ្ឌតោសៈនឹងមានពិតតែជាខណ្ឌតែអត់មែនខ្លួនយើងវាអត់នៅក្នុងខ្លួនយើងឯណាទៀតទេអញ្ចឹងវាអត់មានខ្លួនយើងដែលត្រូវលះតោសៈអីទៀតទេរឿងសំខាន់ហ្នឹងតើតោសៈហ្នឹងជាខណ្ឌតាមសេចក្តីពិតជាអភិធម្មតាមសេចក្តីពិតដែរឬទេអបញ្ញាដែលត្រូវយល់ប៉ុណ្ណឹងតើកើតហើយឬនៅវាអត់ទៀនទៀតទៅព្រោះបញ្ញាដែលកើតហ្នឹងវាមានបច្ច័យរបស់វាបញ្ញាហ្នឹងគឺជាសង្ខារខណ្ឌដែរជាអភិធម្មដែរដែលយើងរៀនទៅដល់កុសលណាមហាកុសលចិត្តទៅបានដឹងណាស្អីជាបញ្ញាអញ្ចឹងបញ្ញាហ្នឹងកើតឡើងយ៉ាងណាមានអីជាហេតុចិត្តបតតឋានរបស់បញ្ញាហ្នឹងយើងទៅបានយើងចាប់ផ្ដើមយល់អញ្ចឹងវាមិនមែនបញ្ញាហ្នឹងយើងអ្នកបង្កើតយើងអ្នកបណ្ដោះអីទេបញ្ញាហ្នឹងវាកើតប្រអាស្រ័យបច្ច័យអញ្ចឹងវាមានបច្ច័យចាប់ផ្ដើមពីការសេពគប់សប្បុរសស្ដាប់ធម៌របស់សប្បុរសរឿយរឿយសាកសួរសន្តានារឿយរឿយហ្នឹងឯងដែលធ្វើឲ្យបញ្ញាចេតសិកហ្នឹងវាចេះតែដោះចម្រើនឡើងព្រមជាមួយនឹងសតិអញ្ចឹងបញ្ញាដែលដោះចម្រើនឡើងវាទៅស្គាល់ការពិតគ្រប់យ៉ាងដែលរិតទៅតាមទ្វាភ្នែកជាសច្ចធម៌ទ្វាតិចជាសច្ចធម៌ទ្វាចមោះទ្វាដាទ្វាកាយនឹងជាសច្ចធម៌ប៉ុន្តែយើងអត់ដែលដឹងព្រោះអត់មានបញ្ញាឋានៈបរិញ្ញាកំណត់ដឹងនៅការពិតនឹងឯងណាការរៀននឹងសំខាន់ណាស់ណាការស្ដាប់ពធម៌នឹងសំខាន់ក្រៃលែងណាស់ណាហើយចោតទៅមុខទៀតទៅឲ្យលះជាប់អានចូលដល់មោហៈម្ដងណែឯចូលទី6វិញទី6ទី7ដោយសោបណៈតោសៈចិត្តក្ដីតោសៈចិត្តសឹកក្ដីជាអសោបណៈកន្លែងនឹងចាំហើយហេតុអីបានថាតោសៈចិត្តជាអសោបណៈមកគេសួរថែបន្តិចទៀតអញ្ចឹងទៅណែអត់ចេះណាព្រោះអត់មានសោភណៈចេតសិកកើតរួមជាមួយទៅជាអសោភណៈចិត្តណែហើយដល់ទី8ដោយឈានជាអឈានអញ្ចឹងទៅវាមិនមែនជាឈានដើម្បីឲ្យយល់តែថាជាអកុសលឈានហ្នឹងគឺន័យថាជាអឈាននៃចិត្តហ្នឹងឯងវាមិនមែនជាឈាននៃចិត្តទេទី9ជាលោកលោកចែកជា2គឺលោកកៃនិងលោកកតរៈចិត្តហ្នឹងចិត្តទាំង121ដួងចែកជា2ណាចែកដោយលោកហ្នឹងចែកជា2គឺជាលោកកៃចិត្តប្រមាណ81ជាលោកកតរៈ8ឬ40អញ្ចឹងក្នុងតោសៈ2ដួងវានៅក្នុងលោកកៃ80បណ្ដាលោកកៃចិត្ត81ហ្នឹងគឺវាមានតោសៈហ្នឹង2ដួងមែនចឹងនឹងយើងចំណាំអញ្ចឹងទៅគេសួរថាជាលោកគឺជាលោកិយចិត្តណាមិនមែនជាលោកតរៈនឹងឯងបើគេសួរថាម៉េចបានហៅថាលោកិយៈគេសួរអញ្ចឹងឆ្លើយថាម៉េចស្រួលឆ្លើយបងត្រីឆ្លើយថាម៉េចម៉េចបងគេថាជាលោកិយៈណាយើងក៏ឆ្លើយត្រូវព្រោះមិនមែនលោកតរៈឆ្លើយអញ្ចឹងស្រួលម៉េចមិនដឹងស្រួលអង្គសត្វមិនបានជាលោកិយៈព្រោះវាមិនមែនលោកុត្តរៈមិនជាប់មានអីខុសណែងាយងាយស្រួលដែរបើថាវាមិនមែនជាលោកុត្តរៈបានជាលោកិយៈណែអាមិនបានថាលោកុត្តរៈអង្គសេងលីរកឃើញដែរអាមិនបានថាលោកុត្តរៈអើអំប្រុសលោកៈហើយនឹងឧត្តរៈឧត្តរៈប្រៃឆ្លងផុតលោកនឹងឯងឈ្មោះថាលោកកតរៈណែចិត្តណាដែលផុតចាកលោកនេះណែគឺឈ្មោះថាលោកកតរៈចិត្តណែ
ហើយបើគេថាខ្ញុំផុតហើយឥឡូវណែខ្ញុំផុតហើយគាត់ឮលោកគាត់ត្រាស់ហ្នឹងគាត់ថាគាត់ផុតហើយផុតអីផុតទៅត្រង់ខ្មែរមកត្រង់ប្រទេសអញ្ចឹងក៏បានណែគាត់ចង់មានន័យតែគាត់ផុតហើយព្រោះកាលនៅក្មេងគាត់សប្បាយឥឡូវគាត់ចាស់ទៅផុតសប្បាយលេងកើតគាត់ផុតហើយអាហ្នឹងក៏បានណែន័យវាច្រើនហ្នឹងគាត់ថាផុតរឿងអីច្រើនណាមានមនុស្សចេះតែប្រឡំទៅអាជាមួយពាក្យហ្នឹងរៀនធម៌ហ្នឹងមិនព្រមត្រង់ទេតែជាប្រឡំបើឡំបកើជាមួយនឹងពាក្យហ្នឹងហើយអាអ្នកជឿហ្នឹងចាំតែជឿអូគាត់អស្ចារ្យណាស់គាត់អស្ចារ្យណាស់ណែដូចព្រះទេវធេអញ្ចឹងណែកូនសុខហ្នឹងជួមែនតើហើយព្រះទេវធេហ្នឹងតាំងពីនៅមិនតាន់បួសណែត្រូវអនន្តរិកម្មប្រុសសន្លប់ម៉ែស្រឡាញ់ម្ដាយឯងណែនៅស្រឡាញ់ម្ដាយឯងហ្នឹងដល់ម្ដាយឯងមានសង្សារថ្មីស្លាប់ហ្មងណែម្ដាយហ្នឹងក៏មិនដឹងក្មេងប៉ុណ្ណាមែនណាណែអីដល់ស្លាប់ច្រើនហើយស្លាប់ព្រះអរហន្តណែទេវទេហ្នឹងហើយដល់មកបួសរៀនបតៃបេដកជាប់ហ្មងហើយរៀនត្រៃបេដកជាប់ហើយកូនសិស្សរាប់មិនអស់ទៀតទេយ៉ាងនេះខ្ញុំចង់និយាយកាត់មកព្រោះភ្លេចខ្លះគ្រាន់និយាយចង់ត្រង់អាអ្នកជឿថាកូនសិស្សនោះជួមែនទេហើយដល់ពេលសគត់ទៅមានហៅទេថាប្រហែលថ្ងៃទៀតសគត់ដែរអាកូនសិស្សមកសួរថាចុះលំចាស់ជាព្រះរហ័នមិនអត់ដឹងខ្លួនឯងសគត់ដឹងតែមកគាត់អត់និយាយប្រាប់ជឿអញ្ចឹងទៀតអត់តាមពេលអត់ដឹងហ្នឹងនឹងហៅទេដល់7ថ្ងៃទៀតងាប់ហើយទេចេះទៀតងាប់ហើយពេលដុតទៅគឺត្រូវភ្លៀងវាយខ្ទេចទាំងអស់ទេវតាធ្វើឲ្យមានឆ្អឹងអីនៅណែដុតឆេះខ្ទេចទេវតាធ្វើខ្ជិលឲ្យភ្ជុះខ្ទេចអស់កុំឲ្យកូនសិស្សនឹងធ្វើចែកដីគ្រប់បូជាចុះបាបធ្ងន់សម្រាប់ព្រះអរហន្តផងបំបែកសង់ផងណែអួតអ៊ុតត្រិមនុស្សធម្មខ្លួនឯងជាព្រះអរហន្តទៀតផងលួចភេទទៀតច្រើនរឿងហ៎ចាំថ្ងៃណាខ្ញុំអានម្ដងទៀតញ៉ៃយកអកូនសោះនោះជួថាណែហើយជឿថាគ្រូនឹងជាព្រះអរហន្តមែនទៀតបែកគ្នាណែលោះតោះតេងគ្នានឹងក្រោយពីព្រះអង្គបរិនិព្វានហើយមានរឿងរ៉ាវក្នុងពុទ្ធសាសនានឹងជំរងចម្រាស់ខ្លាំងណាហើយអ្នកជឿខ្ញុំចង់និយាយពីរឿងអ្នកជឿគេអួតហ្នឹងចេះតែជឿទៅមិនតែញាតិញោមទេក៏នោះលោកបួសក្នុងពុទ្ធសាសនាផងហើយរៀនត្រៃបេដកអីហ្នឹងប្រកាន់ថាគ្រូរបស់ខ្លួននឹងជាព្រះអរហន្តមែនតាមពិតអត់ផងណាណែហើយមិនមែនជាអ្នកបួសត្រឹមត្រូវទៀតលួចភេទបួសហ្នឹងអ្នកកូនចាស់ចាំណារឿងទៅទេវធេណែធ្លាប់ម្ដែងច្រើនដងដែរលើភ្លេចហើយក្រោយនេះហើយទៀតអង្គប្រតិភិនទៅប្រហែលឆ្នាំហើយបានរយឆ្នាំហើយណែលោកគ្រូមានម្ដែងដែរណែតែប្រទេសហ្នឹងគណៈរន្តឃាតផងបែកសង់ទៀតចូលមកបួសបែកសង់ស្លាប់ម៉ែម៉ែហ្នឹងជាម៉ែប្រពន្ធហ្មងយកម៉ែឯងទៅប្រពន្ធដល់ម៉ែហ្នឹងស្រឡាញ់បរោះផ្សេងទៀតស្លាប់ម៉ែឯងចោលហើយទៅជួបព្រះរហន្តហ្នឹងដឹងថាសម្រាប់ព្រះអរហន្តសម្រាប់ម៉ែណែមានប្តីផ្សេងទៀតទៅក៏សម្រាប់ចោលតគ្នាហើយបានរត់ទៅបួសអត់មានអ្នកដឹងទៀតតែពេលបួសមិនបានណាណែអត់មានអ្នកដឹងគេឲ្យបួសទៀតរៀនជាប់បត្រៃវេដកអស្ចារ្យណាណែ
ហើយពង្រៀនកូនសិស្សរាប់ម៉ឺនអ្នកមិនមែនតិចតួចទេណាហ្នឹងនៅទេសរីលង្កាក្រោយហើយទេពុទ្ធសាសនាកន្លងទៅច្រើនឆ្នាំបែកបាក់តអស់នេះច្រើនណាស់ណាប់ទាំងអស់ណាអញ្ចឹងប៉ុណ្ណឹងសូមអនុមោទនាស្អែកបន្តទៀតដល់អារម្មណ៍ដល់អីចឹងទៅយើងរៀនតិចតិចតិចចឹងទៅឲ្យតបានចប់បនិស័យស្ដាប់ព្រះធម៌ទៀតពុទ្ធេយោខលិតោតោសោពុទ្ធោខមតតាំងមគ្គំធម្មេយោខលិតោតោសោធម្មោខមតតាំងមគ្គំសង្ឃ